នេះគឺជាប្រអប់អាតកំបាំងប្រអប់អាតកំបាំងអត់មានអីទេមានអីបាទតាទីខាងក្នុងគាត់តែមានស្នោនេះកលដើម្បីកុំឲ្យអីបំពុងខ្ញុំដាក់ចូលហ្នឹងទៅវាគឺបាទបាទអត់មានអីផងបាទអត់មានអីទេអត់មានអីបាទមួយហើយនេះគឺជាបំពុងវេទមន្តបំពុងវេទមន្តបាទនឹងតលមានបំពុងហ្នឹងបានដឹងស្ថានភាពយ៉ាងម៉េចបាទហើយចំណែកឯបំពុង3ទៀតនេះបាទមានដាក់លេខនឹងដាក់ឈ្មោះ A B C អញ្ចឹងណាបាទក្នុងពិសោធន៍នេះសូមលោកគ្រូអាចលោកគ្រូដាក់បំពុងណាមួយក្នុងអាកំបាំងនេះបាទហើយខ្ញុំអត់មើលទេខ្ញុំអត់មើលថាតើលោកគ្រូដាក់មួយណាទេបាទអញ្ចឹងអាចដឹងបាទខ្ញុំដឹងដោយកាន់បំពុងវេទមន្តរបស់ខ្ញុំនេះមកក្បែរនោះខ្ញុំដឹងព្រាមថាលោកគ្រូដាក់បំពុងមួយណាគាត់គាត់ចេះមកគុំអីឥឡូវទូអាចដាក់សាក់របស់មើលចឹងបាទចឹងខ្ញុំដាក់មួយណាក៏បានមួយណាក៏បានខ្ញុំងាកចេញងាកចេះហើយគ្រូអាចដឹងថាឈ្មោះ A B C បាទបាទបាទអូបាទគួរចាំដាក់ណាចាំដឹងដែរចាំដឹងឥឡូវខ្ញុំសាក់ខ្ញុំឈុំងាកចេញណាណាចាំខ្ញុំបាទចេះហើយគ្រូដាក់មួយណាក៏បានដែរចាំដឹងថាគ្រូចេះមកគុំអីអាចដឹងបានហើយគ្រូដាក់មួយយកពីរលាក់ទុកបាទកុំឲ្យខ្ញុំមើលព្រោះមកថាវា3អញ្ចឹងបើគ្រូដាក់នៅនឹងដែរខ្ញុំឃើញអញ្ចឹងដាក់មួយក្នុងប្រអប់នេះទៅពីរទៀតលាក់ទុកបាទបាទអញ្ចឹងខ្ញុំសាកមើលទៅបាទខ្ញុំងាកមុខចេញអញ្ចឹងដែរបាទគ្រូកុំលួយមើលបើអត់លួយមើលខ្ញុំងាកមុខចេញខ្លាចតែគ្រូលួយមើលខ្ញុំបាទនេះគ្រូដាក់ឲ្យនៅនៅហើយនៅបានរូបបានបាទយើងគូហើយយើងណាអញ្ចឹងខ្ញុំអាចទាយតាមយកឲ្យបំពុងវេទមន្តរបស់ខ្ញុំយកមកដាក់មើលខ្ញុំថានៅក្នុងហ្នឹងគឺបំពុង B មែនអត់ B មែនអត់ខ្ញុំភ្លេចហើយមើលសិនមើលសិនB មែនហើយគ្រូទីត្រូវល្អអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូទីម្ដងទៀតបាទបាទអស់ចិត្តបាទបាទចឹងគ្រូបាទបាទខ្ញុំចេញបាទខ្ញុំងាកចេញបាទគ្រូបាទខ្ញុំហើយនៅគ្រូបាទបាទហើយបាទអញ្ចឹងខ្ញុំកាន់បំពុងវេទមន្តខ្ញុំមកដាក់ក្បែរហ្នឹងទៅដឹកមើលសិនដឹកក្បួនបាទក្នុងហ្នឹងដាក់បំពុងស៊ីបំពុងស៊ីបាទបំពុងស៊ីបើកមើលសិនបាទបើកមើលបំពុងស៊ីគឺមិនបានដឹងមិនបានដឹងបំពុងហ្នឹងបំពុងស៊ីបាទអញ្ចឹងនៅក្នុងបំពុងទាំងអស់ហ្នឹងសិតតែមានកូនមេដែកមួយនៅក្នុងហ្នឹងយ៉ាងដែលមានកូនមេដែកមួយដែលដាក់ប្រកបនៅក្នុងហ្នឹងនៅក្នុងបំពង់ហ្នឹងបាទចុះនេះមិនដែរបំពង់ស៊ីហ្នឹងអត់មានប្រកបកូនមេដែកទាំងទីអូយដល់អញ្ចឹងចុះចុះលើបើដាក់នេះមើលមិនដែរឃើញមិនដាក់ A បាទដាក់ A ទៅមកនៅពេលដាក់ទៅឃើញថាវា
ទាញទាញបាទទាញជាមួយនឹងអាដែងបំពុងវេទមន្តរបស់ខ្ញុំហ្នឹងទាញជាប់គ្នាអញ្ចឹងបាទអញ្ចឹងខ្ញុំមានដល់នៅពេលនេះវាទាញមកអញ្ចឹងខ្ញុំមានអារម្មណ៍ថាដឹងថាវាទាញគ្នាមិនថាហ្នឹងអេបាទបាទបើប៊ីវិញដាក់មកធាក់គ្នាចាញ់អូអញ្ចឹងបាទយើងមានអារម្មណ៍ថាវាដូចធាក់គ្នាចាញ់អញ្ចឹងប៊ីអញ្ចឹងបានលោកគ្រូទៀតទេហើយយើងដល់ស៊ីអត់មានអីទាំងអស់អត់អីអស់បាទចឹងចឹងនៅក្នុងនេះមានមានអីបើមានមិនបើលោកគ្រូនេះមានកូនមេដៃទូចមួយនៅក្នុងហ្នឹងហើយនៅគ្រប់នៅគ្រប់នៅក្នុងហ្នឹងអាស៊ីនេះអត់មានអីទាំងអស់ចំណែកឯ B ក៏មានកូនមេដៃមួយ A ក៏មានកូនមេដៃមួយហើយបំពុងវិធមុនរបស់ខ្ញុំនេះក៏មានកូនមេដៃមួយដែរអូនេះគូនេះកូនមេដៃហើយខ្ញុំដាក់មកនេះកូនមេដៃមួយដាក់នៅក្នុងហ្នឹងគេលោកដែលដឹងហ្នឹងដោយសារមេដៃនៅក្នុងនេះបាទមានដៃនៅក្នុងនេះដែលដាក់ទៅក្បែរគេវាដូចជាវាមានអំពើលើគ្នាបាទមេដៃវាមានអំពើទៅលើគ្នាឬមេដៃដែលមានមេដៃមានប៉ូល2បាទបាទអញ្ចឹងប៉ូល2ហ្នឹងបើប៉ូលនឹងដូចគ្នាវាធាក់គ្នាចេញអូបាទបើប៉ូលខុសគ្នាវាទាញគ្នាចូលអាហ្នឹងឯងដែលខ្ញុំអាចនិយាយថានេះជាបំពុង A ឬក៏បំពុង B បាទចំណែកឯបំពុង C នេះអត់មានប្រតិកម្មអីដែលធ្វើឲ្យខ្ញុំមានសម្គាល់កើតនោះអញ្ចឹងវាអត់មានមេដៃក្នុងក្នុងនឹងទេបាទគេនៅក្នុងនេះមានន័យថាបើសិនណាជាប៉ូលរបស់បំពង់នេះមេដៃនេះក្នុងបំពង់នេះហើយនឹងប៉ូលរបស់មេដៃនៅក្នុងបំពង់នេះដូចគ្នាគឺបាទវាធាក់គ្នាធាក់គ្នាចេញបាទធាក់គ្នាចេញអាចឲ្យយើងទីដឹងថាអានឹងជាបំពង់ណានេះបានបាទនៅពេលដែលធាក់គ្នាចេញគឺបំពង់ B ពីព្រោះខ្ញុំដឹងថាតើណាធាក់គ្នាចេញវាទៅបំពង់ B ដល់ទាញគ្នាចូលបំពង់ A បាទបាទដល់អត់មានអីគឺ C ណាមិនដែរយល់អំពីប្រអប់ប្រអប់អត់កំបាំងនេះហើយជាមួយនឹងបំពុងវេទមន្តរបស់ខ្ញុំបាទបាទចាំបានលោកគ្រូទីត្រូវណាស់បាទទីត្រូវដឹងចានឹងនឹងហើយបាទបាទជាលោកគ្រូអាហ្នឹងអំពើដូចអត់មានដាក់ឲ្យប៉ះគ្នាសោះបាទនេះគឺជាការសន្និដ្ឋានមួយទៅលើកម្លាំងម៉ាញេទិកហ្នឹងកម្លាំងម៉ាញេទិករបស់មេដែកដែលនៅក្នុងប្រអប់ហ្នឹងគឺជាកម្លាំងដែលមានអំពើពីចម្ងាយបាទមិនអញ្ចឹងយើងគាត់ដាក់នៅក្បែរក្បែរគ្នាអញ្ចឹងយើងអាចដឹងថាវាយ៉ាងម៉េចពុះអត់មានអើយើងខ្ញុំសុំដាក់នេះអឺជួយខ្ញុំដាក់នេះឲ្យជាប់សិនមើលមេដៃហ្នឹងវាលបោតហើយបាទស្កតនេះបាទអូនេះនេះបាទដាក់ហ្នឹងបាទតែចាញ់តែចាញ់បានយើងទីនេះចូលទីនេះចូលគឺកំពុង A បាទធាក់នេះចេញគឺកំពុង B បាទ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 ជិលអានឹងវាមានអំពើគ្នាពីចម្ងាយបាទជិលគាត់នឹងបើយើងអាចយកអីបាំងដោយថាច្រឡោះវាច្រឡោះមីដៃទាំងពីរហ្នឹងវាអាចច្រឡោះអានឹងយើងអាចយកនេះបាំងបើយើងបានអីបាំងវាតាវាមានអំពើដែរឬយ៉ាងវាអូបាទបាទអញ្ចឹងបើសិនណាយើងមានអីបាំងទៅលើអាដែងអំពើរបស់វាហ្នឹងយើងនឹងឃើញនៅពិសោធន៍បន្ទាប់នេះមានពិសោធន៍មួយទៀតបាទមានពិសោធន៍មួយទៀតបន្ទាប់ហ្នឹងបាទខ្ញុំចាំមើលថាបាទចាំមើលមានអីបាំងអំពើរបស់មេដៃហ្នឹងបានអត់ហើយសកម្មភាពដែលយើងបានធ្វើពិសោធន៍នេះយើងអាចយកអនុវត្តបាទគេអនុវត្តគេអីខ្លះអនុវត្តគេធ្វើជាត្រីវិស័យបាទត្រីវិស័យត្រីវិស័យទូដែលស្គាល់ត្រីវិស័យឃើញគេប្រើសម្រាប់រោទិសណាបាទត្រីវិស័យរោទិសហ្នឹងគឺត្រីវិស័យជាមជ្ឈលមេដែកម្យ៉ាងបាទដែលវាមាន
ប៉ូល2ប៉ូលខាងជើងនិងប៉ូលខាងត្បូងបាទប៉ូលខាងជើងរបស់មជុលមេដែកហ្នឹងចង្អុលទៅទិសខាងជើងនៃផែនដីរបស់យើងបាទបាទហ្នឹងគេធ្វើត្រីវិស័យអញ្ចឹងហើយកាន់បាទទៅតាណាក៏ដោយក៏អីថាប៉ូលអាមជុលខាងជើងហ្នឹងវាចូលទៅទិសខាងជើងរបស់ផែនដីនេះហើយឲ្យយើងរកទិសបានណាអូមកពីអញ្ចឹងចាំមិនបានវាចេះតែងាកទៅរកខាងជើងព្រោះផែនដីយើងជាមេដែកមួយដែរអាផែនដីជាមេដែកមួយហើយទិសខាងជើងរបស់ផែនដីរបស់យើងហ្នឹងគឺមានប៉ូលមេដែកខាងត្បូងបងហាន់ត្បូងបាទអញ្ចឹងបានវាទាញអាជើងជុលមេដែកទៅអូអញ្ចឹងវាទាញអាអាចុងបាទមេដែកហ្នឹងប្រមាណទៅខាងជើងមកបាទបាទអរគុណយ៉ាងបាទហើយក៏គេអាចអនុវត្តទៅលើឧបករណ៍ដែលប្រើបាតុភូតអេឡិចត្រូម៉ាញេទិកបានទៀតដែរបាតុភូតអេឡិចត្រូម៉ាញេទិកដូចជាគេអនុវត្តធ្វើម៉ូទ័រធ្វើម៉ូទ័រម៉ូទ័របូមទឹកម៉ូទ័រអីហ្នឹងបាទប្រដាប់ប្រពងសំឡេងទូគេប្រដាប់ប្រពងសំឡេងបាទបាទវាមានមេដែកហើយគេមានកណ្ដាស់អូបលើនៅពីមុខដើម្បីឲ្យលឿនខ្លាំងអីណាបាទហ្នឹងគឺគេអាចអនុវត្តបានដោយសកម្មភាពដែលយើងបានពិសោធន៍កន្លងមកនេះបាទបាទនេះគឺជាពិសោធន៍មួយដែលតាក់ទងទៅនឹងបាតុភូតម៉ាញេទិកបាទនេះគឺជាមេដែកមួយបាទមេដែកមួយហើយនេះគឺជាដែកគោលបាទដែកគោលហ្នឹងគឺជាវត្ថុមួយដែលធ្វើអំពីដែកបាទឥឡូវបើសិនណាយើងយកដែកគោលហ្នឹងមកដាក់ជាមេដែកហើយយើងប្រខិតមេដែកហ្នឹងឲ្យទៅជាដែកគោលបាទបានគេថាយើងអត់ទាន់ប្រខិតដល់ហងស្រាប់តែដែកគោលហ្នឹងវារត់មករកមេដែកបាទបានគេថានៅជុំវិញមេដែកហ្នឹងនៅជុំវិញមេដែកហ្នឹងមានដែនម៉ាញេទិកអូបាទមានដែនម៉ាញេទិកបាទបាទមានដែនម៉ាញេទិកហើយកាលណាឆ្ងាយពីមេដែកដែនហ្នឹងកាន់តែខ្សោយបាទកាលណាខិតជិតមេដែកកាន់តែខ្លាំងដែនកាន់តែខ្លាំងបាទអញ្ចឹងហើយមើលឥឡូវធ្វើពិសោសាក់មើលដាក់ឆ្ងាយទៅទាញហ្នឹងវាទាញហ្នឹងដាក់មកខិតជិតជិតទីមកបាទហើយដាក់មកចិត្តឃើញថាមកចិត្តឃើញថាទាញខ្លាំងណាស់លោកគ្រូបាទបាទបាទបើដាក់ឆ្ងាយតិចណាកម្លាំងទាញរបស់វាហ្នឹងកម្លាំងម៉ាញេទិករបស់វាហ្នឹងដូច្នេះកម្លាំងម៉ាញេទិកដែលធ្វើអំពើទៅលើដែកគោលហ្នឹងអាស្រ័យទៅលើដែនម៉ាញេទិករបស់មេដែកបើសិនណាជាដែនហ្នឹងវានៅឆ្ងាយដែនខ្សោយកម្លាំងទាញក៏ខ្សោយដែរតែបើសិនណាវិធិដ្ឋនៅចិត្តគ្នាដែនហ្នឹងកាន់តែខ្លាំងធ្វើឲ្យកម្លាំងទាញហ្នឹងកាន់តែខ្លាំងបាទបាទរហូតដល់យើងអាចដាក់អញ្ចឹងយើងលើបានណាបាទបាទដូច្នេះលោកគ្រូមានឆ្ងល់អីទៀតណាក្រៅពីស្គាល់ហ្នឹងទីដែនម៉ាញេទិកបាទស្គាល់ហើយអំពីកម្លាំងម៉ាញេទិកបាទដូច្នេះនៅជុំវិញមេដែកហ្នឹងគឺមានដែនម៉ាញេដែនម៉ាញេទិកបាទប៉ុន្តែមានអ្វីដែលយើងអាចបាំងការពារនៅដែនម៉ាញេទិករបស់មេដែករៀងស៊ីឡាំងនឹងបានលោកគ្រូអូចង់និយាយថាបើសិនណាគេយើងយកវត្ថុមួយមកបាំងចំកណ្ដាលបាទចំកណ្ដាលតែយើងអាចបាំងរឹតនៅអំពើរបស់ដែនម៉ាញេទិកបានដែរបាទបាទអូអូដូច្នេះដើម្បីបង្ហាញឲ្យអស់ពីចងល់ហ្នឹងយើងធ្វើពិសោធន៍មួយណាបាទបាទណា
ដូច្នេះក្នុងខ្សែពិសោធន៍ហ្នឹងយើងប្រើឧបករណ៍មានប្រអប់กระดาษនេះបាទបាទគឺប្រអប់ហ្នឹងធ្វើអំពីกระดาษកាតុងស្ដើងស្ដើងបិទភ្ជាប់គ្នាដោយខាងផ្នែកกระดาษនេះទុកចន្លោះបាទទុកចន្លោះនេះចេះនេះគឺជាប្រទេសផ្លាស្ទិកនេះគឺជាប្រទេសឈើនេះគឺជាប្រទេសដែលធ្វើអំពីដែកនេះគឺប្រទេសដែលធ្វើអំពីទង់ដែកហើយនេះជាប្រទេសដែលធ្វើអំពីអាលុយមីញ៉ូមតោះមកយើងមានប្រើប្រាស់គ្នាបដែលធ្វើអំពីលួសដែកលួសដែកហើយនេះគឺជាដែកដែកគោលដែកគោលបន្តមកទៀតយើងមានមេដែកមួយហើយជាដំបូងយើងយកមេដែកនេះយកមកដាក់នៅលើប្រអប់กระดาษផ្នែកខាងលើណាអប់กระดาษផ្នែកខាងលើហើយបន្ទាប់មកយើងយកគ្នាបនេះយកមកដាក់ពីក្រោមនេះយើងឃើញថាគ្នាបនឹងបាទត្រូវបានឆក់ហេតុអីបានជាហេតុអីបានជាគ្នាបនឹងវាអត់ធ្លាក់មកក្រោមព្រួយបាទដោយសារតែត្រូវបានឆក់ទាញដោយមេដែករៀងស៊ីឡាំងខាងលើបាទហើយគ្នាបនេះគឺស្ថិតនៅក្នុងដែនបានតិចអញ្ចឹងវារងកម្លាំងបានតិចរបស់មេដែកខាងលើនេះបាទដូច្នេះគ្នាបនឹងមិនអាចធ្លាក់ចុះមកក្រោមបានទេដោយសារវាស្ថិតនៅក្នុងដែនបានតិចរបស់មេដែកបាទបាទហើយបន្តមកទៀតយើងចង់ដឹងថាតើបើយើងយកវត្ថុមួយមកបាំងនៅចន្លោះមេដែកនឹងគ្នាបនឹងតើវាអាចបាំងអាដែនបានយីតិចនឹងបានទេបាទដូច្នេះយើងមិនដំបូងយើងត្រូវយកបន្ទះផ្លាស្ទិកនេះសោកចូលចន្លោះពីមេដែកហើយនឹងគ្នាបបាទយើងសោកចូលមើលងូសកែឃើញយ៉ាងម៉េចដែរបាទខ្ញុំសង្កេតឃើញថាគ្នាបกระดาษហ្នឹងអត់មានធ្លាក់ជ្រុះទៅណាទេគឺនៅបាទនៅតោងជាប់បន្ទះដូច្នេះគ្រូអាចសន្ឋានថាបន្ទះផ្លាស្ទិកហ្នឹងអាចបាំងដែនម៉ាញេទិកហ្នឹងបានទេបាទมันអាចទេគឺវាអត់មានអត្តពលអីទៅលើឥឡូវយើងធ្វើការផ្លាស់ប្ដូរបាទបន្ទះផ្លាស្ទិកនេះដោយយកបន្ទះឈើហ្នឹងមកជំនួសវិញបាទបាទបាទដូច្នេះយើងសើបចូលទៅក្នុងប្រឡោះទៀតយើងសើបស្កេតមើលយ៉ាងម៉េចដែរបាទគឺអត់មានធ្លាក់ទេគ្នាបกระดาษហ្នឹងអត់ដូចមុនដែរបាទដូចជាបន្ទះផ្លាស្ទិកដែរបាទបាទបាទបន្តមកទៀតយើងយកបន្ទះទង់ដែកបាទមកជំនួសឈើវិញនេះណាមកសើបកន្លែងដែរឡើងវិញសើបទៅឃើញថានៅតែជាប់មានអ្វីប្រែបាទមានអ្វីប្រែព្រោះលេបានស្ដីថាប្រទេសនេះมันអាចបាំងដែនម៉ាញេទិកបានទេបាទបាទបន្ទាប់ទៀតយើង
យកមន្តៈលុញញោមមកសោកម្ដងទៀតណាដល់សោកទៅឃើញថានៅដដែលអូណាហើយនៅចុងក្រោយនេះគឺយើងប្រើបន្ទះដែលធ្វើពីដៃវិញម្ដងឥឡូវយើងចាំមើលយើងសើបចូលបាទខ្ញុំឃើញហ្នឹងខ្ញុំសង្កេតឃើញថាគ្នាប្រដាស់ហ្នឹងធ្លាក់ចុះក្រោមហ្នឹងធ្លាក់មូលហេតុអ្វីទៅលោកគ្រូមានដឹងទេចំពោះបញ្ហាហ្នឹងដូច្នេះមូលហេតុដែលធ្វើឲ្យធ្លាបនឹងវាធ្លាក់ចុះឥឡូវយើងមើលរូបភាពនេះសិននេះគឺជាមេដែកមួយធម្មតាមេដែកមានប៉ូលវាប្រមាណ2បាទមានប៉ូល2គឺប៉ូលជើងសម្គាល់ដោយអក្សរ N ប៉ូលត្បូងសម្គាល់ដោយអក្សរ S បាទហើយនៅជុំវិញមេដែកហ្នឹងមានដែនម៉ាញេដែនម៉ាញេទិកបាទដែនម៉ាញេទិកហើយដែនម៉ាញេទិកហ្នឹងរួមផ្សំឡើងដោយសារខ្សែដែនដ៏ច្រើននេះបាទខ្សែដែននោះច្រើននេះដូច្នេះយើងមើលថាខ្សែដែននឹងគុំគ្នាបង្កើតជា vector ដែនមួយបើសិនណាយើងគូសចេះគេទៅចេះ vector ដែន vector ដែនទៅចេះពេលដែលយើងសោកបន្ទះលោហៈបើយើងធ្វើអាបន្ទះនឹងយើងធ្វើអំពីដែកអញ្ចឹងបាទបាទពេលដែលយើងសោកបន្ទះនេះទៅបានស្ដីថាដែកនេះនឹងខ្លាយទៅជាមេដែកដែរទៅជាមេដែកដែរបាទបាទទៅជាមេដែកដូច្នេះពេលដែលវាខ្លាយទៅជាមេដែកបានស្ដីថាvector ដែនម៉ាញេទិកនេះវាមកប៉ះជាមួយនឹងដែកនឹងគឺបង្កើតបានទៅជា vector មួយផ្សេងទៀតហើយបន្តទៀតយើងនឹងបង្ហាញរូបភាពមួយទៀតដែលយើងសោកបន្ទះដៃនៅចន្លោះមេដៃហើយនឹងគ្នាបគ្នាបបាទដូច្នេះពេលដែលយើងសោករបាដៃនេះកាលមុនគ្នាបនេះយើងមិនដាក់នៅខាងផ្នែកខាងក្រោមនេះបាទបាទនៅផ្នែកក្រោមនេះគ្នាបបាទវាឆក់ជាប់បាទដល់ពេលយើងដាក់របាដៃនេះមកជាមកបានស្ដីថារបាដៃនេះបន្ទះដៃនេះបានត្រូវបន្សីទៅជាមេដៃកាលណាបើទៅជាមេដៃនៅក្នុងមេដៃនេះវាបង្កើតជា vector ដៃមួយមកចេះវិញបាទអានេះទៅចេះវិញដូច្នេះដៃម៉ាញេទិករត់ចេះចេញចេះមកចេះអូបាទអានេះរត់ចេះចូលតាមប៉ូលជើងអូត្បូងចេញមកវិញតាមប៉ូលជើងបាទបាទដូច្នេះនៅផ្នែកខាងនេះមានដែនណាអត់មានបាទអត់មានដែននេះដូច្នេះដែននេះត្រូវបង្វែរតាមរយៈបន្ទះដែននេះដែលគេហេតុធ្វើឲ្យខាងក្រោមនេះផ្នែកខាងក្រោមនេះអត់មានដែនម៉ាញេទិកបាទបាទជាមូលហេតុធ្វើឲ្យគ្នាបនឹងអត់មានរងនៅកម្លាំងម៉ាញេទិកទេដូច្នេះវាត្រូវធ្លាក់ចុះបាទហើយយើងបានធ្វើពិសោធន៍បាន2រួចមកហើយតើតទៅនឹងផ្នែកម៉ាញេទិកហើយយើងចូលដល់ចំណុចទី3ណាចា៎ហើយចំណុចទី3នេះគឺតើតទៅនឹងតើកម្ដៅមានអិទ្ធិពលលើអង្គធាតុដែលមានលក្ខណៈម៉ាញេទិកដែរឬទេណាចាំមុននឹងចូលទៅដល់កម្ដៅហ្នឹងខ្ញុំសួរអ្នកគ្រូតិចថា
តើអង្គធាតុអីខ្លះដែលមានលក្ខណៈម៉ាញេទិកអង្គធាតុដែលមានលក្ខណៈម៉ាញេទិកគឺអង្គធាតុហ្នឹងវាអាចឆក់ទាញជាមួយដែកបានអាមានអីខ្លះខ្ញុំគិតថាដែលធ្លាប់រៀនមកមានដែកមានសង្ហៈនៃដែកខ្លះដូចជានីកែលឬជាក្រូមបាទចឹងណាចាំមានដែកមាននីកែលមាននីកែលហើយនឹងមានសង្ហៈដែលពីដែកសង្ហៈអំពីនីកែលចាណាចឹងអាចមានលក្ខណៈម៉ាញេទិកចឹងយើងចង់ដឹងពីថាតើកម្ដៅអាចមានអតិពលទៅលើលក្ខណៈម៉ាញេទិកនៃអង្គធាតុដែលមានលក្ខណៈម៉ាញេទិកដែលនឹងឬអត់ណាចាអញ្ចឹងនៅក្នុងនេះយើងមានដើម្បីនឹងពិភាក្សាទៅលើបញ្ហាហ្នឹងគឺមានសម្ភារៈដូចជានេះគឺជាត្រូនីកាលណាត្រូនីកាលហើយបើយើងមិនតែគ្រូនិយាយថាមាននីកាលអញ្ចឹងនីកាលនេះយើងពិបាកនឹងរកណាចាយើងពិបាកនឹងរកនីកាលហ្នឹងអញ្ចឹងយើងយកសង្វហៈរបស់វាអញ្ចឹងសង្វហៈរបស់វាគឺយកក្រមនីកាលក្រមនីកាលនេះគឺជានេះគឺជាសរសៃណាចានេះជាសរសៃក្រមនីកាលនេះណាចាណាសរសៃវាឆ្មាលអញ្ចឹងណាចាអញ្ចឹងយើងយកវាមកដើម្បីនឹងដាក់វាឲ្យត្រូវកម្ដៅតើវាមានឥទ្ធិពលយ៉ាងម៉េចមានតើការណាត្រូវកម្ដៅទៅអូអញ្ចឹងលើកមុនលោកគ្រូធ្លាប់បង្ហាញយើងតែធម្មតាជាមួយមេដែកអញ្ចឹងលោកគ្រូអញ្ចឹងពេលហ្នឹងលោកគ្រូចង់ដុតវាបាទចង់ហ្នឹងចង់ធ្វើឲ្យវាកម្ដៅចង់ធ្វើឲ្យវាក្ដៅណាចាបាទហើយក្រៅពីដែកត្រមនីកានេះទៅយើងមានមេដែកចាណាមេដែកនេះគឺខ្លាំងគេហៅមេដែកខ្លាំងមានឥទ្ធិពលខ្លាំងចាណាមានទៀនមួយកណាត់យើងដាក់នៅត្រង់ទីតាំងនេះចាយ៉ាងនេះជាកំណល់ជាប៉ូលីស្ទីរ៉ែនចាណាជាកំណល់ស្នោយើងហ្នឹងនិយាយវិញណាចាព្រោះអីកំណល់យើងគឺយើងកោតមានអតិពលទៅលើមេដែកគេលោកគ្រូចាហើយនេះជាតម្រជាខ្សែទងដែកមួយរឹងតិចណាចារឹងដែលយើងយកមកធ្វើជាតម្រដាក់ជាតម្រចាព្រោះអានេះគឺជាសរសៃទងដែកសរសៃឆ្មាលទងដែកចាហើយខាងចុងនេះគឺខ្ញុំយកសរសៃនេះសរសៃក្រមនីកែហ្នឹងយកមកមូរវាឲ្យមូរតិចទៅចាហើយខ្ញុំយកមកចងខាងចុងចាណាចងខាងចុងចំណែកខ្សែនេះខ្សែទងដែកដូចគ្នាហើយខាងចុងនេះគឺជាដែកណាចាវាជាដែកចានៅក្នុងវិសោនេះខ្ញុំចង់ដឹងថាកាលណាខ្ញុំដុតកម្ដៅលោហៈទាំងពីរនោះទៅតើឥទ្ធិពលនៃកម្ដៅនោះមានអំពើទៅលើលោហៈទាំងពីរនោះយ៉ាងដូចម្ដេចអូចឹងមិញយើងចង់និយាយថាលោហៈហ្នឹងអាចមានឥទ្ធិពលទៅលើមេដែកអញ្ចឹងលោកគ្រូបាទអញ្ចឹងបន្ទាប់ពីត្រូវកម្ដៅខ្ញុំគិតថាវាគ្មានអីកើតឡើងវានៅតែមានលក្ខណៈឆក់ទាញដដែលហ្នឹងឆក់ទាញអញ្ចឹងយើងមើលនេះយើងមើលណាចាឥឡូវខ្ញុំដាក់នេះកាយមុនចាស់ណាចាយើងកណាយើងដាក់ជាមកដោយថាអូហើយដែរបានជាដុំនីកែនេះស្ថិតនៅនឹងអញ្ចឹងឲ្យអត់ធ្លាក់ចុះដោយសារដុំនីកែរងអំពើនៃមេដែកណាដោយថាមេដែកមានអំពើទៅលើដុំនីកែចាឥឡូវខ្ញុំយកលោកគ្រូដុតម្ដងមួយម្ដងពីរដុតម្ដងមួយអូណាចាដុតទៅអញខ្ញុំសង្កេតមើលអានលោកគ្រូសង្កេតមើលថាតើក្រោយពីដុំនីកែនេះត្រូវកម្ដៅទៅតើដុំហ្នឹងវានៅរក្សាដដែលទៀតឬអត់ចា
យើងអាចរំកិលទៀនយើងឲ្យចំហ្នឹងហ្នឹងតែដាក់ឲ្យចំដាក់ទៀនហ្នឹងឲ្យចំពីកមកដើម្បីឲ្យឆាប់នេះកាចាំយ៉ាណាចាណាអូចឹងគឺគេចឹងកាលតែក្តៅយ៉ាងម៉េចពេលដំបងអត់ឃើញមានអីកើតឡើងលោកគ្រូខ្ញុំឃើញដុំនីកែហ្នឹងនៅតែមានលក្ខណៈមួយដូចថាឆក់ទាញតម្រង់ទៅរកមេដៃដដែលតែមួយសន្ទុះមកធ្លាក់ចុះណាចឹងអានេះគឺគេដុំនីកែចាចឹងខ្ញុំដុំដៃនេះម្ដងជាមួយដៃវិញលោកគ្រូណាជាមួយដៃចឹងមុនដំបងនៅមានលក្ខណៈនៅនឹងដូចគ្នាណាចាឥឡូវចាំមើលតើដុំដែកនោះធ្លាក់ដូចជាដុំនីកែខាងដើមដែរឬអត់អត់ឃើញធ្លាក់ផងលោកគ្រូអត់ឃើញធ្លាក់ឃើញលោមិនទាន់ដល់នេះណាចាចឹងយើងຕົកនឹងចឹងຕົកនឹងសិនណាចឹងចឹងតែលោយូរតែលោយូរតិចទៅធ្លាក់ចាចឹងអ្នកគ្រូអាចដឹងបានទៀតថាហេតុអីបានជាដុំដែកហ្នឹងដុំនីកែនេះត្រូវក្តៅទៅស្រាប់តែធ្លាក់ចុះកាលណាធ្លាក់ចុះអញ្ចឹងមានន័យថាលក្ខណៈអមញ្ញតិរបស់វាបានបាត់បង់ហើយបើដុំនីកែហ្នឹងយ៉ាងម៉េចដែរចាអញ្ចឹងដំបូងវាមានលក្ខណៈឆក់ទាញជាមួយមេដែកតែពេលត្រូវកម្ដៅវាអត់អាចឆក់ទាញខ្ញុំគិតថាខ្ញុំគិតថាលក្ខណៈឆក់ទាញវាអនបាត់បងហើយលក្ខណៈឆក់ទាញរបស់ដុំនីកែបាត់បងខាងណាត្រូវក្តៅចាឃើញនេះខ្ញុំបើសិនណាជាដុំនីកែនឹងនៅមានលក្ខណៈម៉ាញេទិកនៅជាប់រហូតនៅជាប់រហូតនៅនឹងអញ្ចឹងដូចដុំដែកអញ្ចឹងចាណាអញ្ចឹងនៅពេលដែលត្រូវក្តៅទៅគឺដុំនីកែនឹងធ្លាក់ចុះចាអញ្ចឹងមានន័យថាលក្ខណៈអមញ្ញតិរបស់ដុំដែកហ្នឹងនឹងត្រូវបានបាត់បង់ពីមើលដុំដែកនេះមើលយូរតាំងពីនេះមកយើងបានភាសាគ្នាយូរណាតែអត់ទាន់អត់មានបាត់បង់លក្ខណៈអមញ្ញតិទេដោយសារកម្ដៅដុំដែកនៅដដែលនឹងឡើយនៅដដែលចាអញ្ចឹងនេះគឺមានឆ្ងល់អីតាក់ទងទៅនឹងខ្ញុំឆ្ងល់ពីបាត់បង់លក្ខណៈអមញ្ញតិរបស់ដុំនីកែហេតុអីបានដុំនីកែហ្នឹងបាត់បង់លក្ខណៈអមញ្ញតិនៅពេលត្រូវកម្ដៅគ្រូចាជានៅក្នុងនេះគឺចង់និយាយពីលក្ខណៈអមញ្ញតិទទួលរកអតិពលកម្ដៅណាអញ្ចឹងដុំនីកែនេះគឺវាមានលក្ខណៈអមញ្ញតិរបស់វាមួយនៃកាលណាសេតនហភាពវាឋិននៅក្រោមសេតនហភាពមួយនៅក្នុងអមញ្ញតិគឺថាសេតនហភាពសេតនហភាពគូរីចាណាសេតនហភាពគូរីនេះគឺជាសេតនហភាពដែលវត្ថុដែលមានលក្ខណៈអមញ្ញតិនោះនឹងត្រូវបាត់បង់ណានៅពេលណាដែលត្រូវនៅពេលណាត្រូវកម្ដៅទៅដល់ចំណុចហ្នឹងអូចឹងនៅពេលដំបូងណានៅពេលដំបូងដែលសេតនាភិបមិនទាន់ដល់កម្រិតអសេតនាភិបគូរីរបស់ដុំនីកែហ្នឹងតើវាធ្លាក់ឬអត់លក្ខណៈអមញ្ញតិវាអត់បានបាត់ទេអត់បានបាត់ទេណាចុះនៅពេលយូរបន្តិចទៅទៅបានសេតនាភិបដុំនីកែហ្នឹងឡើងដល់សេតនាភិបគូរីរបស់ដុំនីកែហ្នឹងទើបបានធ្វើឲ្យដុំនីកែហ្នឹងធ្លាក់ចុះគឺមានន័យថាអេឡិចត្រូនរបស់វាណាអេឡិចត្រូនរបស់ដុំនីកែហ្នឹងដំបូងនៅក្រោមសេតនាភិបគូរីហ្នឹងគឺវាមានគឺ
វាតម្រៀបគ្នាជាជួរចា៎នេះជាជួរស្របជាមួយនឹងដែនមាញតិកហើយនឹងមើលរូបភាពអត់បានញ៉ាព្រួយនេះគឺចង់និយាយពីទិសដៅនៃដែនណាទិសដៅនៃដែនអគិសនីនៅក្នុងទិសដៅនៃដែនមាញតិកដែលនៅក្នុងដុំនិកាហ្នឹងចា៎ហើយភាលអត់បោះដុំនិកាហ្នឹងតែតម្រៀបគ្នាស្របជួរគ្នាជាមួយនឹងដែនមាញតិកហ្នឹងនៅក្នុងហ្នឹងនេះដែលមានលក្ខណៈមាញតិកហើយដល់ពេលត្រូវកម្ដៅទៅធាតុអត់ហ្នឹងបានទៅជាអញ្ញាញ៉ៃច្បុកច្បាល់គឺច្បុកច្បាល់គឺអត់សណ្ដាប់ធ្នាប់ទេអូអញ្ចឹងអត់សណ្ដាប់ធ្នាប់គឺដូចជាអញ្ចឹងចាណាជាងកាលណាធាតុអត់របស់វាច្បុកច្បាល់គ្មានសណ្ដាប់ធ្នាប់ទេដូចជារូបកំនូតាំងនេះនៅពេលនោះគឺលក្ខណៈមាញតិរបស់ដុំនិកាយហ្នឹងនឹងត្រូវបាត់បង់ហ្នឹងអូអញ្ចឹងហើយលោកគ្រូពេលត្រូវកម្ដៅទៅវាទៅជាអញ្ញាញ៉ៃអស់ហ្នឹងតែអញ្ញាញ៉ៃនេះគឺថាអញ្ចឹងកម្ដៅហ្នឹងបានបង្កើនដូចជាបង្កើនចលនាម៉ូលេគុលរបស់ដុំនិកាយហ្នឹងឲ្យកម្រើខ្លាំងយើងធ្វើឲ្យវាអញ្ញាញ៉ៃធ្វើឲ្យបាត់បង់នៅលក្ខណៈនីតិរបស់ដុំនិកាយចា៎ចឹងយើងមើលនេះមើលដុំដែកនេះទៀតនេះដែលយើងដុតយូរណាស់ហើយតែអត់មានធ្លាក់ចុះហើយចា៎អញ្ចឹងហេតុអីបានជាដុំដែកហ្នឹងមិនព្រមធ្លាក់ចុះដោយនិកាយខ្ញុំគិតថាដុំដែកហ្នឹងវាមានលក្ខណៈម៉ូលេគុលវាតម្រៀបគ្នាអញ្ចឹងរហូតទៅបីត្រូវកម្ដៅនៅក្រោមសីតុណ្ហភាពគូរីក៏ដោយវាអត់បានផ្លាស់ប្ដូរទិសដៅម៉ាញេទិករបស់វាគ្រូចាចឹងចំពោះនេះដែលនឹងតែវិធីតាំងកំណត់របស់អ្នកគ្រូតែចំពោះវត្ថុនីមួយនីមួយមានចំណុចសីតុណ្ហភាពគូរីចឹងផ្សេងគ្នាអូអញ្ចឹងគ្រូដោយដៃមានដល់ទៅជា700ហ៎ចាចំពោះដុំនិកាយនេះមានត្រឹមតែ357ទេចាអញ្ចឹងកម្ដៅភ្លើងទៀនជាងនេះអាចឡើងទៅដល់ចំណុចគូរីរបស់ដុំនិកាយទៅបានធ្វើឲ្យនិកាយហ្នឹងធ្លាក់ចុះបានអញ្ចឹងពួកកម្ដៅភ្លើងទៀននេះมันអាចឡើងទៅដល់ចំណុចគូរីរបស់ដុំដែកបាននេះអញ្ចឹងដែកនៅរក្សាលក្ខណៈមាញតិរបស់វាដដែលចាលោកគ្រូស្គាល់វត្ថុនេះទេគេហៅអីអូហ្នឹងមេដែកហើយមិនបានលោកគ្រូថាវត្ថុនឹងជាមេដែកវត្ថុជាមេដែកព្រោះខ្ញុំមិនឃើញគ្រូដាក់ជាប់ជាមួយនឹងទូរវិសនេះដាក់ទៅជាប់ដូច្នេះវត្ថុនេះគឺជាមេដែកដោយសារវាមានអំពើជាមួយនឹងដែកបាទបាទលោកអាចដឹងបានទេថាតើលំហជុំវិញមេដែកហ្នឹងមានស្អីអានៅជុំវិញមេដែកហ្នឹងដែលវាអាចឆក់ទាញដែកហ្នឹងបានគឺមានដែនម៉ាញេទិកអូបាទដែនម៉ាញេទិកបាទដូច្នេះបានស្គាល់ថាមេដែកបង្កើតដែនម៉ាញេទិកនៅជុំវិញខ្លួនបាទនៅជុំវិញមេដែកបាទដូច្នេះពិសោធន៍មួយទៀតគឺចង់បង្ហាញថាតើចរន្តអគ្គិសនីអាចបង្កើតដែនម៉ាញេទិកដូចមេដែកបានដែរឬទេចរន្តអគ្គិសនីអាចបង្កើតដែនម៉ាញេទិកដូចមេដែកបាទ
ខ្ញុំថាដែលអត់ដែលឃើញអត់ដែលឃើញអត់ដែលឃើញដូចបាទដូចមេដែកបាទដូច្នេះយើងនឹងធ្វើពិសោធន៍មួយចង់បង្ហាញថាតើចរន្តអគ្គិសនីមានលក្ខណៈម៉ាញេទិកដូចមេដែកដែរឬទេដូច្នេះគេមានឧបករណ៍ដូចជាខ្សែប៊ូប៊ីនដូចជាក្រដាសកាតុងនេះមិនបងគឺយើងយកក្រដាសកាតុងនេះមកមូរទៀតទៅបាទយើងយកវាមកមូរហើយយកខ្សែប៊ូប៊ីននេះមករុំជុំជុំវិញមករុំរុំជាច្រើនជុំមកបាទដល់រុំទៅយើងបាននេះឧបករណ៍ដូចនេះនេះជាកណ្ដាស់នេះជាខ្សែប៊ូប៊ីនរប៊ូប៊ីនចា៎ឯកាលណាយើងរុំបានអញ្ចឹងទៅគេហៅអីលោកអាហ្នឹងគេឲ្យឈ្មោះថារប៊ុំប៊ូប៊ីនរប៊ុំប៊ូប៊ីនបាទរប៊ុំប៊ូប៊ីនជាជាមួយនឹងកណ្ដាស់អញ្ចឹងហៅថារប៊ុំប៊ូប៊ីនបាទបាទដូចនេះវាមានគូលឬ2ណាគូលពីរណាមានគូលឬ2បាទហើយបន្ទាប់មកយើងមានគូលនឹងចុងខ្សែបាទខ្សែសងខាងចុងខ្សែមួយខាងជាគូល1ចុងខ្សែមួយខាងទៀតជាគូល1ទៀតបាទណាហើយបន្ទាប់មកគេសោកដាក់គូល1ទៅក្នុងរបងប៊ូប៊ីនហ្នឹងបាទហើយយើងចង់ដឹងថាតើវាមានលក្ខណៈម៉ាញេទិកឬក៏អត់យើងយកចុងដាក់គូលនេះមកដាក់ជិតគ្នាបក្តាស់នេះព្រោះគ្នាបក្តាស់ហ្នឹងក៏ធ្វើពីដៃដែរបាទបើសិនណានេះមានលក្ខណៈម៉ាញេទិកវាមានអំពើជាមួយនឹងគ្នាបក្តាស់ណាមួយគ្នាបក្តាស់ឥឡូវដាក់មើលពីមានអំពើអត់លោកអត់មានអត់ជាប់បាទបាទអត់មានអំពើជាមួយមេដៃទេដូច្នេះបើសិនណាជាខ្ញុំឲ្យចរន្តឆ្លងកាត់បុករបងប៊ូប៊ីននេះបាទតើលោកគ្រូអាចទស្សន៍ទាយថាតើមានបាតុភូតអ្វីកើតឡើងខ្ញុំថាដូចជាអត់មានអីទេគាត់ថាមានចរន្តយើងអត់មើលអីឃើញអត់មើលចរន្តហ្នឹងចឹងអត់មានអីបាតុភូតអីដូច្នេះយើងសង្កេតមើលថាយើងមុននឹងឲ្យចរន្តឆ្លូកាត់យើងយកចំដែកគូលនេះមកដាក់នេះអត់ស្រួលទេណាអត់ឆក់ទាញទេដូច្នេះបន្តមកយើងឲ្យចរន្តអគ្គិសនីឆ្លងកាត់របងបូប៊ូប៊ីនណានេះគឺជាថ្ម7ហើយយើងតតាមខ្សែចម្លងហ្នឹងមកចេះគ្រូធ្វើនេះចង់ថាយើងឲ្យមានចរន្តឆ្លងកាត់របងបូបាទរបងប៊ូប៊ីននេះហើយដាក់ជាប់ជាមួយនឹងគ្នាបនេះតើឆក់ឬអត់ដែរបាទបាទយើងចង់ដឹងមើលបាទឥឡូវយើងដាក់មើលដាក់ហើយយើងអូឃើញថាវាអាចឆក់បានមកឆក់បានហើយបើសិនហើយយើងផ្ដាច់ចរន្តអគ្គិសនីវិញដៃជួវិញបាទឃើញថាវាជ្រុះទៅវិញបាទឥឡូវបើសិនណាយើងដាក់ជាវិញតែយើងណាអត់មានចរន្តឆ្លងកាត់វាអត់ចរន្តឆ្លងកាត់វាអត់មានកម្លាំងស្ទាញមកឡើយនេះបាទឆក់បានកម្លាំងម៉ាញេទិកនេះអត់កើតមាននេះដូច្នេះបើយើងដាក់ឲ្យចរន្តឆ្លងកាត់នេះណាអញ្ចឹងកាលណាឆក់បានអញ្ចឹងដូចជាមានដៃដែរលោកបាទដូចជាមានដៃដែរដូចមានដៃនេះដៃគូនេះបាទដូច្នេះលោកគ្រូអាចសន្តានបានយ៉ាងម៉េចដែរដល់របុំប៊ូប៊ីនមួយកណ្ណាចរន្តអគ្គិសនីឆ្លងកាត់វាខ្លាយទៅជាស្អីកណ្ណាមានចរន្តឆ្លងកាត់មិញខ្ញុំឃើញឆក់ទីអញ្ចឹងវាខ្លាយទៅជាមានដែក
បាទរបងនេះបាទខ្លាយទៅជាមេដៃបើសិនណាវាខ្លាយទៅជាមេដៃបានស្គាល់ថាជុំវិញរបូមូប៊ីនហ្នឹងមានអីកើតឡើងជុំវិញហ្នឹងដូចមេដៃដែរជុំវិញរបងហ្នឹងគឺមានដែនម៉ាញេទិកបាទបាទមានដែនម៉ាញេទិកបាទដូច្នេះរបូមូប៊ីន1ពេលដែលឆ្លងកាត់ដោយចរន្តអគ្គិសនីពេលនោះរបុំនឹងខ្លាយទៅជាមេដៃបាទរបុំខ្លាយទៅជាមេដៃនឹងខ្លាយទៅជាមេដៃហើយកាលណាបើខ្លាយទៅជាមេដៃបានស្ដីថាជុំវិញលំហជុំវិញរបុំនឹងមានដែនម៉ាញេមានដែនម៉ាញេទិកដូច្នេះគេអាចដឹងតើតើទឹះដៅរបស់វិកតដែនម៉ាញេទិកដែលបង្កើតដោយចរន្តអគ្គិសនីនឹងដោយរបៀបណាលោកគ្រូអាចដឹងនេះខ្ញុំអត់ទិសដៅបាទដូច្នេះគេអាចកំណត់បាទគេអាចកំណត់ទិសដៅរបស់ vector ដែនម៉ាញេទិកដែលបង្កើតដោយចរន្តអគ្គិសនីហ្នឹងដោយវិធានដៃស្ដាំណាវិធានដៃស្ដាំដូច្នេះយើងមានថានេះជាតំណាងឲ្យនេះជាខ្សែបូប៊ីងបាទរុំបង្កើតបានជារបងបូបាទរបងមួយបាទបន្ទាប់មកខ្ញុំយកមរៀមដៃស្ដាំខ្ញុំក្តោបរបងនេះចេះហើយមេដៃខ្ញុំដាក់ឲ្យកែងជាមួយនឹងមរៀមដៃអាចអល់ដៃនេះមរៀមដៃនេះហើយយើងដាក់ក្តោបវាមកក្តោបមកមរៀមដៃនេះគឺចង្អុលពីទិសដៅរបស់ចរន្តបាទចរន្តចូលចរន្តគឺទៅចេះបាទខាងនេះគឺគោលដែលចរន្តចេញមិនអញ្ចឹងណាដូច្នេះអាគោលនេះចរន្តចេញចូលចរន្តចូលបាទចរន្តចូលដូច្នេះចរន្តចូលតាមគោលនេះវាទៅចេះមករត់តាមរបងមកមកដល់ណាចេញមកណាវិញដូច្នេះអានេះជាទិសដៅរបស់ចរន្តគឺទៅតាមទិសនៃចូលមរៀមដៃវិញនេះបាទហើយគេកំណត់ថា vector induction magnetic របស់ដែន magnetic ដែលបង្កើតដោយរបងមូប៊ីនហ្នឹងគឺមានទិសដៅដូចទិសដៅនៃមេដៃបាទមេដៃទៅចេះវិញបាទនេះទិសដៅមេដៃទិសដៅរបស់មេដៃនេះគឺបង្ហាញពីទិសដៅ vector induction magnetic vector induction magnetic ទិសដៅដែន magnetic ដែលនៅចំកណ្ដាលនេះចេញមកចេះបាទមានទិសដៅពីក្រោមឡើងលើចេះក្នុងករណីដែលចរន្តរត់ទៅចេះណាតែឧទាហរណ៍ដល់បើចរន្តរត់ចូលចេះវិញមកចេះវិញដូច្នេះទិសដៅវិកតដែនម៉ាញេទិកនេះគោដោដែរទៅពីលើចុះចុះក្រោមវិញបើថាចរន្តរត់ចេះវិញណាប៉ុន្តែនេះគឺកំណត់តាមវិធានដៃស្ដាំគេឲ្យចរន្តរត់តាមចុងរៀមដៃយើងនេះទិសនេះណាទិសនេះបើឲ្យរត់ទៅតាមនេះវិកត B គឺទៅចេះវិញចា៎បាទហើយតែបើបដូរទិសដៅចរន្តទិសដៅនៃ vector ដែនម៉ាញេទិកក៏ដូរទិសដៅដែរបាទហើយដែនម៉ាញេទិកដែលបង្កើតដោយចរន្តអគ្គិសនីហ្នឹងគឺវាខ្លាំងឬក៏វាខ្សោយអាស្រ័យទៅនឹងបរិមាណបន្ទុកអគ្គិសនីដែលឆ្លងកាត់បរិមាណបន្ទុកអគ្គិសនីដែលឆ្លងកាត់បូប៊ីននេះបើសិនណាជាបរិមាណបន្ទុកអគ្គិសនីហ្នឹងវាច្រើនវិទ្យាដែនហ្នឹងក៏ខ្លាំងដែរបាទបាទគេថាវាមានលក្ខណៈម៉ាញេទិកខ្លាំងបាទបើសិនណាជាបរិមាណម៉ូតូអគ្គិសនីហ្នឹងវាតិចវិទ្យាដែនហ្នឹងក៏ខ្សោយដែរ
ដូច្នេះបានន័យថាវាមានលក្ខណៈម៉ាញេទិកខ្សោយដែរហើយដូច្នេះហើយបានជាមេដែកនេះមានលក្ខណៈម៉ាញេទិកខ្លាំងឬក៏ខ្សោយដូច្នេះបាទយើងនិយាយជាធម្មតាថាមេដែកនឹងមានលក្ខណៈឆក់ខ្លាំងមួយឆក់ខ្សោយមកវាមកពីវិចទៅដែកនឹងវាមានអាតង់សីតេតូចឬក៏ធំតែបើសិននេះវិចទៅដែកមកវាអាចមានតម្លៃប្រែប្រួលអាស្រ័យទៅនឹងបរិមាណបន្ទប់អគីអគីសនីដែលឆ្លងដែលឆ្លងកាត់បូប៊ីនហ្នឹងលោកគេនេះគេមានអីសម្ភារៈអីច្រើននេះវិសោធន៍ពីអីហ្នឹងហ្នឹងយើងចង់វិសោធន៍ពីបញ្ហាហ្នឹងចរន្តអគីសនីប៉ះមួយនឹងមេដៃអូចរន្តអគីសនីប៉ះមានអីកើតឡើងណាអញ្ចឹងលោកគ្រូដែរជួបប្រទះពីបញ្ហាមេដៃបាទខ្ញុំដឹងមេដៃមានលក្ខណៈយ៉ាងម៉េចដែរមេដៃមានពោល2មានពោល2ព្រោះពោលជើងនិងពោលត្បូងរបស់មេដៃខ្ញុំឃើញបាទហ្នឹងហើយហើយពោលទាំងពីរនោះមកថាយើងដាក់ពោជើងមួយពោជើងយ៉ាងម៉េចដែរអាអំពើរបស់វាពោជើងហើយពោជើងគឺវាចាស់នេះចេញចាស់នេះចេញយ៉ាងណោះចេញជក់របស់យើងដាក់ពោបាទបាទពោវាខុសគ្នាវិញដាក់ចិត្តគ្នាឬវាទាញគ្នាចូលវិញបាទចាស់នេះដូចជាមានដៃមួយចឹងហ្នឹងណាប្រហែលថាបាទមានដៃអាហ្នឹងគេមានដៃសំប៉ែតឬមានដៃសំប៉ែតដៃសំប៉ែតយើងរៀងសំប៉ែតហ្នឹងហើយអាហ្នឹងវាមានមុខវាពីរដែរវាមានមុខវាពីរអាខាងនេះខាងនេះខុសគ្នាបាទមុខខាងនេះផ្សេងមុខខាងនេះផ្សេងអូបាទណាបាទអញ្ចឹងលោកគ្រូអមថាលោកគ្រូយកអាមុខអានេះយើងដាក់មុខដូចគ្នាណាណាលោកគ្រូដាក់ប្រជះនេះវាស្រូបនេះចូលវិញមើលណាវាស្រូបណាហ៎វាស្រូបបាទហ្នឹងវាទីងវាចូលបាទហ្នឹងទីលោកគ្រូនិយាយវិញអញ្ចឹងមុខខុសគ្នាអញ្ចឹងអមថាយើងដាក់មុខផ្ទុយនេះវិញវាធាក់ចេញហ្នឹងណាដាក់មុខដូចគ្នាវាធាក់ហ្នឹងវាអត់ចូលវាហត់ចេញណាហ៎វាហត់ចេញអញ្ចឹងវាមានដូចជាវាមានពោល2ដូចជាមេដែកវែងណាមេដែកបាទមេដែកមេដែកមកមេដែកដែរណាបាទបាទអញ្ចឹងថ្ងៃហ្នឹងយើងចង់យកមេដែករបស់យើងនេះយកទៅប៉ះជាមួយនឹងចរន្តអគ្គិសនីរបស់យើងវិញហ្នឹងណាតែសម្ភារៈយើងមានដូចជាអំពូលឬបាទអំពូលនេះគួរតែទិញនៅផ្សារមកហ្នឹងណាយើងដោះមួយនឹងអំពូលពូលប្រមាន់អំពូលប្រមាន់ហ្នឹងណាបាទអំពូលប្រមាន់ចាស់នេះជាជើងទេជើងមកដាក់អំពូលអាយើងនិយាយរួមទៅអាហ្នឹងវាដូចជាសៀខ្វីងាយមួយហ្នឹងឃើញមកយើងយកនេះទៅភ្ជាប់ជាមួយនឹងប្រភពប្រភពហ្នឹងវាដូចជាចាក់តាមមួយហ្នឹងវាចេញមកចូលជើងចូលអំពូលចូលទៅទៀតវិញណាសៀខ្វីងាយហ្នឹងបាទអញ្ចឹងមកយើងភ្ជាប់នេះទៅនេះជាគ្រឿងទទួលណាបាទគេហៅអានេះវាពណ៌ខៀវគេបើបានតែពណ៌ខៀវហ្នឹងឯងអីពណ៌អីក៏បានតែគ្រាន់តែយើងប្រើពណ៌សទៅវាចាំងភ្នែកចាំងភ្នែកគេគ្រូមួយទៅអាចធ្វើយើងខូចភ្នែកហ្នឹងណាបាទបាទអាចធ្វើយើងខូចភ្នែកចឹងពណ៌ហើយបំពង់ផ្លាស្ទិកនេះយើងធ្វើវាពីកណ្ដាស់ផ្លាស្ទិកនេះរុំចូលគ្នាហ្នឹងណារុំជារង្វង់ដើម្បីយកដាក់យេអានេះដាក់លើពូហ្នឹងហ្នឹងដាក់ដើម្បីកាត់បន្ថយពលិរបស់ឲ្យចូលភ្នែកមកយើងខ្លាំងពេកមកចូលភ្នែកខ្លាំងពេកវាធ្វើឲ្យភ្នែករបស់យើងហ្នឹងចាប់ខូចអញ្ចឹងកាលណាយើងអត់ដាក់អំពងហ្នឹងគឺភ្នែកយើងពលិខ្លាំងធ្វើឲ្យខូចភ្នែកយើងហើយយើងមើលប៉ាន់តំផ្លិតភ្នែកយើងក្តៅទាំងនោះមើលទៅក្តៅទាំងនោះអញ្ចឹងយើងដំណើរការវិសោធន៍ទាំងនោះហ្នឹងបាទនេះយើងត្រូវភ្ជាប់នេះទៅភ្ជាប់មកខាងតែ
នេះមានភ្លើងហ្នឹងណាដកនេះចេញសិនណាដោតនេះហ្នឹងហ្នឹងគេពូចេះភ្លឺភ្លឺខ្លាំងណាស់ភ្លឺខ្លាំងហ៎ចាំងភ្នែកតែម្ដងអញ្ចឹងយើងដាក់នេះចូលទៅដើម្បីឲ្យវាចាំងគេពេកមានវាស្ទុំនេះម្ដងស្ទុំណាទុំនេះម្ដងណាដាក់នៅក្នុងបន្ទប់ដូចជារមងតិចណារមងតិចតែម្ដងអញ្ចឹងងូមើលគ្មានឃើញអាខ្សែត្រង់ភ្លឹងណាមានខ្សែភ្លឺត្រង់ហ្នឹងមកបាទភ្លឺត្រង់ហ្នឹងមកអាហ្នឹងបិឆេះវាបិឆេះអំពូលបិឆេះអំពូលអាហ្នឹងយើងអាចថាថារេសង់អំពូលហ្នឹងរេសង់អំពូលបាទអញ្ចឹងពេលយើងដោតនេះចូលទៅរេសង់នេះវាខ្លាយជាមេដែកមួយដែររេសង់ហ្នឹងខ្លាយជាមេដែកបាទវាខ្លាយជាមេដែកដែរបាទដោយចរន្តចូលទៅវាមិនឆ្លងកាត់រេសង់ហ្នឹងអញ្ចឹងរេសង់វាត្រូវខ្លាយជាមេដែកអញ្ចឹងមេដែកវាត្រូវមានពោជើងនិងពោពោត្បូងពោជើងពោត្បូងអញ្ចឹងបើយើងយកមេដែកមួយទៀតនេះមេដែកណាចូលគូមួយយើងដាក់មេដែកទៅវាញ័រញ័រវាញ័របាទខ្លាំងទៅខ្លាំងទៅតែបើយើងដាក់មេដែកកាលធំរេសង់អាចដាច់ណាអាចដាច់វាឆក់ខ្លាំងពេកមេដែកកាន់តែធំបាទមេដែកកាន់ធំរេសង់ហ្នឹងវាមានសាយឆ្មាហ្នឹងអញ្ចឹងនោះបាទឆ្មាអញ្ចឹងវាអាចទាញស្រូបមកចូលមេដែកយើងនេះញ័រខ្លាំងមែនបាទញ័រកាន់តែខ្លាំងទៅអញ្ចឹងកាលណាវាមើលឃើញលូដាក់កាន់តែចិត្តកាន់តែគៀទៅខ្ញុំមកឃើញញ័រឃើញបាទញ័រយើងបន្តយល់ទៅទីទីណាអញ្ចឹងលូមានដឹងថាហ្នឹងមូលហេតុអីវិញញ័រអូអានេះខ្ញុំគ្រាន់តែដឹងថាអាហ្នឹងបែបជាអំពើរបស់មេដែកជាអំពើរបស់មេដែកអញ្ចឹងអញ្ចឹងមេដែកនេះវាមានដែកវាមួយដែកម៉ាញេទិកហើយដែកម៉ាញេទិកម៉ាញេទិកហ្នឹងបាទបាទអញ្ចឹងអានេះវាមិនជាមេដែកមួយដែរបាទអញ្ចឹងយើងដូចមេដែកយ៉ាងពីរអញ្ចឹងបើយើងបើមានប៉ូលខុសគ្នាវាយ៉ាងម៉េចនោះវាមិនទីងនេះចូលប៉ូលខុសគ្នាទីងនេះចូលបាទនេះទីងនេះចូលតែបើប៉ូលវាដូចគ្នាវាមិនវាមិនយ៉ាងម៉េចភាក់នេះចេញនេះចេញបាទចាអញ្ចឹងនេះរេសង់របស់យើងវាជាមេដែកតែវាកើតពីចរន្តឆ្លាស់បាទនេះជាចរន្តឆ្លាស់នោះណាបាទអញ្ចឹងចរន្តឆ្លាស់វាថាវាឆ្លាស់ពីបុកទៅដកពីបុកទៅដកពីបុកទៅដកញ៉ោបើយើងប្រៀបធៀបទៅមេដែកវិញពីជើងទៅត្បូងពីជើងទៅត្បូងណាអញ្ចឹងអាមេដែកនេះវាមានពោមរបស់វាដែរជើងត្បូងចឹងអញ្ចឹងបើវាចូលជើងអានេះត្បូងវាសូបនេះចូលណាសូបនេះចូលតែបើវានេះត្បូងនេះត្បូងដែរវាធាក់នេះចេញធាក់នេះចេញណាធាក់នេះចេញណាអញ្ចឹងដូចគ្នាចឹងហ្នឹងណាអញ្ចឹងបើវាសូបចេញត្រូវចូលវិញទៅជាទៅជាលំញ័រទៅជាលំញ័រហើយអា resistance ហ្នឹងវាមានប្រេកង់វា50អែបាទតែវាញ័រ100ដងក្នុង1វិនាទីបាទមិនយើងដាក់អានេះចូលទៅឃើញញ័រលឿនណាញ័រលឿនតែម្ដងអញ្ចឹងបើយើងប៉ះវាទៅវាក៏ញ័រ100ដងដែរក្នុង1វិនាទីបាទណាតែសាប្រៃកង់វាមាន50អែអញ្ចឹងបានយើងឃើញបានយើងឃើញខ្សែរេតង់ហ្នឹងវាញ័រញ័រខ្លាំងមកវាញ័រលឿនទៀតហ្នឹងញ័រលឿនណាបើយើងមើលសឹងតែមិនដឹងហ៎មើលអត់ដឹងណាបើយើងដកនេះយើងអត់ដឹងថាវាញ័រឯងតាមពិតវាញ័រវិញញ័រហ្នឹងណាវិញញ័រតែយើងដាក់ឲ្យទៅយើងអាចមើលឃើញថាយើងដាក់ទៅដើម្បីយើងមើលឃើញការញ័ររបស់វាបានច្បាស់បាទបាទបាទហ៎បាទអញ្ចឹងគ្រូគិតថាមេដែកឃើញនឹងចរន្តអគ្គិសនីវាមានអន្តរកម្មវិញគ្នាយ៉ាងម៉េចដែរអាតាមពិសោធន៍នេះខ្ញុំគិតថាមេដែកមានអន្តរកម្មជាមួយនឹងចរន្តអគ្គិសនីដូចជាមេដែកនិងមេដែកដែរដូចមេដែកនិងមេដែកដែរគឺកាលណា
កាលណាយ៉ាងម៉េចវាមានពលខុសគ្នាគឺវាទីនេះចូលទីនេះចូលហើយកាលណាពលដូចគ្នាគឺកាលនេះចេញដែលធ្វើឲ្យយើងមើលទៅឃើញមានលំញរបាទបាទលោកគ្រូថ្ងៃនេះខ្ញុំមានពិសោធន៍ថ្មីហើយខ្ញុំមានរបស់នេះឲ្យលោកគ្រូលេងសាក់លោកគ្រូចុចប៊ូតុងវាមើលតុងរបស់នេះគឺជាម៉ូទ័រអគ្គិសនីមែនទេលោកគ្រូបាទគឺជាម៉ូទ័រអគ្គិសនីអញ្ចឹងដូច្នេះម៉ូទ័រអគ្គិសនីហ្នឹងវាមានដំណើរការបានលុះត្រាតែវាទទួលចរន្តអគ្គិសនីបាទចរន្តអគ្គិសនីពីថ្មពើយើងនេះអឺមើលអញ្ចឹងយើងពិនិត្យមើលប៉ុន្តែខ្ញុំឈុំឆ្ងល់ទេលោកខ្ញុំថាហេតុអីបានជាគ្រាន់តែថាចរន្តអគ្គិសនីឆ្លងកាត់ម៉ូទ័រអគ្គិសនីហ្នឹងសិតតើវាវិលទៅវិញបាទអញ្ចឹងខ្ញុំនឹងបង្ហាញទៅលើសម្ភារៈរបស់យើងងាយៗបាទតាក់ទងទៅនឹងម៉ូទ័រអគ្គិសនីនេះបាទអញ្ចឹងលោកគ្រូស្គាល់ហើយរបស់នេះហៅថាអ្វីដែរលោកគ្រូអានឹងគឺជាប្រភពអគ្គិសនីដែលយើងហៅថាថ្មពិលបាទអញ្ចឹងវាអាចផ្ដល់ដល់ចរន្តអគ្គិសនីឆ្លងចរន្តអគ្គិសនីហើយចរន្តវាជាចរន្តយ៉ាងម៉េចដែរជាប់ឬក៏ឆ្លាស់អានឹងជាចរន្តជាប់បាទហើយរបស់នេះនេះគឺជាមេដែកបាទមេដែកណាអាចឆក់ដែកបានណាបាទមេដែកបាទហើយនឹងនេះគឺជាអ្វីដែរគ្រូនេះគឺជាខ្សែបូប៊ីនបាទខ្សែបូប៊ីនណាបាទខ្សែបូប៊ីនអញ្ចឹងយើងមានសម្ភារៈទាំងអស់ហ្នឹងយើងអាចផលិតបានជាម៉ូទ័រអគ្គិសនីបានណាបាទម៉ូទ័រអគ្គិសនីបានបាទដូច្នេះចំពោះខ្សែចម្លងនេះគឺខ្ញុំយកវាមកធ្វើជាស៊ុមណាស៊ុមនេះបាទដោយថ្មិចឲ្យផ្នែកចុងនេះហើយនិងផ្នែករង្វង់នេះយើងកោសអ៊ីសឡងវាបាទកោសអាស្របជាប់ស្ដាងកោសវាណាដើម្បីឲ្យចរន្តអាចឆ្លងកាត់បានអានេះក៏អញ្ចឹងដែរយើងកោសវាបាទហើយលោកគ្រូដឹងហើយថាថ្មពិលគឺវាផ្ដល់នៅប្រភពចរន្តជាប់ណាបាទហើយឯចំណែកមេដែកនេះវាមានពោលប្រមាណដែរគ្រូមេដែកមានពោលវា2បាទគឺពោលអីខ្លះគឺពោលជើងនិងពោលត្បូងបាទហើយតើមេដែកបង្កើតដែនម៉ាញេទិកជុំវិញវាដែរឬទេបាទនៅជុំវិញមេដែកហ្នឹងគឺមានដែនម៉ាញេទិកបាទបាទអញ្ចឹងខ្ញុំនឹងធ្វើពិសោធន៍របៀបហ្នឹងណាយើងមើលសង្កេតទាំងអស់គ្នាបាទយើងឃើញទេអូដូចនឹងរបស់នេះដែរដោយរបស់នេះដែរលោកគ្រូចុចទៅឃើញថាវាវិលណាដូចគ្នាណាគ្នាអូដូច្នេះខ្សែបូប៊ីននេះដែលយើងធ្វើជាងទៅវាទៅជាសៀគ្វីអគ្គិសនីមួយហ្នឹងគ្រូបាទបាទជាសៀគ្វីអគ្គិសនីមួយហើយដល់យើងដាក់ភ្ជាប់គេទៅបាទស្ដីថាខាងក្រោមនេះពោដកបាទពោដកពោបោបាទដល់ពេលយើងដាក់នេះចូលទៅចរន្តអគ្គិសនីឆ្លងកាត់ជ្រុងការវាបាទវាជាស្គីអគ្គិសនីមួយបាទអញ្ចឹងលោកគ្រូឃើញហើយស្គីអគ្គិសនីមួយដែលស្ថិតនៅក្នុងដែនម៉ាញេទិករបស់មេដែករៀងស៊ីឡាំងនេះវាបង្កើតបានជាចលនារង
រង្វិលអញ្ចឹងចលនារង្វិលរបស់វាគឺដោយសារតែកម្លាំងអេឡិចត្រូម៉ាម៉ាញេទិកដែលគ្រូឆ្ងល់ហើយបាទវាវិលណាបាទអញ្ចឹងសាកពិនិត្យលើរូបភាពរបស់យើងខ្ញុំនឹងបញ្យល់លម្អិតទៅលើបញ្ហាហ្នឹងអញ្ចឹងគ្រូខ្ញុំឆ្ងល់ទេថាចូលយើងដាក់អញ្ចឹងទៅវាវិលមកខាងនេះហេតុអីក៏វាមិនវិលមកខាងនេះវិញនេះគឺត្រង់ចំណុចនេះគឺអាស្រ័យទៅនឹងទិសដៅរបស់ចរន្តដែលវាផ្ដល់ឲ្យនឹងទិសដៅដែនម៉ាញេទិកដែរណាទិសដៅដែនម៉ាញេទិកដែរបាទអញ្ចឹងលោកគ្រូមើលទៅលើរូបភាពរបស់យើងខ្ញុំនឹងបញ្ចូលលម្អិតតាក់តងទិសដៅចរន្តហើយនឹងទិសដៅរបស់ដែនម៉ាញេទិកដែលវាធ្វើឲ្យចលនារបស់ស៊ុំប្រែពួរបាទបាទលោកគ្រូមើលទៅនេះគឺជារូបភាពដែលតំណាងឲ្យបាទនេះថ្មពិលរបស់យើងណាថ្មពិលរបស់យើងហើយនេះគឺជាមេដៃរៀងស៊ីឡាំងរបស់យើងបាទអញ្ចឹងថ្មពិលនេះកាលណាយើងដាក់សុំនេះចូលគឺវាទទួលបាននៅចរន្តអគ្គិសនីបាទចរន្តអគ្គិសនីបាទចរន្តអគ្គិសនីគឺបាទមានទឹកដៅពីប៉ូលបូកមកបាទយល់ណាបាទអញ្ចឹងវាបន្តមកដល់ពោលដកនេះវាចូលពោលដកនេះបាទដូចគ្នាចូលពោលដកនេះអញ្ចឹងយើងមានថ្មពិលដែលផ្ដល់ចរន្តអគ្គិសនីមកឲ្យសុំបាទណាហើយទិសដៅចរន្តដោយដែលខ្ញុំគូនេះណាដោយរបៀបដែលខ្ញុំគូនេះបាទហើយនឹងមានមេដែករៀងស៊ីឡាំងនេះអញ្ចឹងមេដែកហ្នឹងគឺវាមានពោវាគឺN ហើយនឹង S បាទអញ្ចឹងយើងមានតែប៉ុណ្្នឹងធ្វើឲ្យសុំមានរងនៅកម្លាំងអេឡិចត្រូម៉ាញេទិកដែលធ្វើឲ្យសុំវិលហ្នឹងអញ្ចឹងកម្លាំងម៉ាញេទិករបស់វាកើតឡើងយ៉ាងម៉េចកម្លាំងម៉ាញេទិករបស់វាកើតឡើងយ៉ាងម៉េចអញ្ចឹងគឺវាតោះតែមានបាទន័យថាសីខ្វីអគ្គិសនីមួយមានមេដែកដែលបង្កើតនៅដែនម៉ាញេទិកបាទអញ្ចឹងឲ្យតែមានចរន្តអគ្គិសនីមានដែនម៉ាញេទិកគឺបង្កើតបានកម្លាំងអេឡិចត្រូម៉ាមកតិចអញ្ចឹងលោកគ្រូសង្កេតមើលទៅលើនេះយើងវិញសង្កេតមើលទៅលើសុំរបស់យើងវិញតើវាចាប់ដើមវិលពីទិសដៅណាទៅទិសដៅណាណាអញ្ចឹងវិលមកខាងនេះមិនចេះណាបាទវិលតាមដូចទិសទនិចនីឡកាដូចទនិចនីឡកាបាទអញ្ចឹងណាវិលមកខាងនេះបាទបាទណាបាទអញ្ចឹងវាវិលដូចទិសដៅរបស់វាគឺពីខាងនេះពីខាងស្ដាក់ខាងស្ដាមនេះមកខាងឆ្វេងណាពីខាងស្ដាមមកខាងឆ្វេងអញ្ចឹងដោយសារតែវារងកម្លាំងអេឡិចត្រូម៉ាញេទិកអញ្ចឹងកម្លាំងអេឡិចត្រូម៉ាញេទិកតាមវិធានម្រាម3ណាដៃស្ដាមណាដែលយើងដាក់ទៅប្លង់វាកែងគ្នាអញ្ចឹងយើងមើលនៅក្នុងករណីចរន្តអានេះគឺជាទិសដៅរបស់ចរន្តចង្អុលដៃនេះហើយដៃកណ្ដាលនេះជាទិសដៅរបស់ដែនម៉ាញេទិក B ហើយនេះគឺជាទិសដៅរបស់កម្លាំងកម្លាំងអេឡិចត្រូម៉ាញេទិកតែធ្វើឲ្យសុំនោះវិលបាទអញ្ចឹងដែនម៉ាញេទិកធម្មតាទីដៅដែនគឺចេញពីណាមកណាចេញពីប៉ូលជើងរបស់មេដៃហើយចូលវិញតាមប៉ូលត្បូងបាទប៉ូលត្បូងបាទនេះក៏ដូចគ្នាដែរបាទបាទចេញពី N ចូល S បាទចេញពីជើងចូលប៉ូលត្បូងបាទអញ្ចឹងយើងមើលទឹកដៅរបស់ដែនរបស់វាគឺចេះ B មិនចាណាហ្នឹងបាទទិសដៅ B អញ្ចឹងតាមវិធានដៃ3តាមរៀមដៃ3
ដែលស្ដាមហ្នឹងណាយើងអាចរកទិសដៅរបស់អេសបានទិសដៅរបស់អេសបានអញ្ចឹងជាមួយចរន្តចូលតាមនេះអញ្ចឹងនេះគឺទិសដៅចរន្តបាទអញ្ចឹងនេះទិសដៅរបស់ B ទិសដៅរបស់ B អញ្ចឹង B គឺចុះក្រោមចរន្តចូលមកខាងនេះអញ្ចឹងទិសដៅអេសទៅណាលោកគ្រូមេដៃរបស់យើងនេះទៅខាងក្នុងបាទទៅខាងក្នុងបាទអញ្ចឹងទិសដៅរបស់អេសរបស់យើងគឺទៅខាងក្នុងនេះណាទិសដៅរបស់អេសរបស់យើងបាទទិសបានថាទិសដៅរបស់វាអេសបាទអញ្ចឹងណាវាចុះផ្នែកខាងនេះវិញមានឬក៏អត់រូបគិតថាមានអត់មានកម្លាំងអេឡិចត្រូម៉ាញេទិកឬក៏អត់តាមមើលវាអាចមានវិភពចរន្តអគ្គិសនីវាមានមកដល់ដែរហ្នឹងដែរបាទបាទអញ្ចឹងយើងប្រើវិធានមរៀម3ដៃស្ដាមដដែលដើម្បីកំណត់ទិសដៅរបស់កម្លាំងអេឡិចត្រូម៉ាញេទិកនឹងថាតើវាទៅណាបាទបាទមានទិសដៅទៅណាអញ្ចឹងនេះគឺជាទិសដៅចរន្តហើយទិសដៅ B របស់វាក៏ដូចគ្នាដែរបាទចេញពីជើងមកចូលស្បូងអញ្ចឹងតាមទិសដៅរបស់វាគឺចេះB របស់វាអញ្ចឹងណាបាទទិសដៅហ្នឹងចុះក្រោម B របស់វាណាពីលើចុះក្រោមអញ្ចឹងយើងដាក់មកអញ្ចឹងយើងឃើញទិសដៅនេះទិសដៅ B នេះទិសដៅ E ហើយនេះទិសដៅអីដែរទិសកម្លាំងបាទកម្លាំងអញ្ចឹងកម្លាំងមកខាងមុខបាទកម្លាំងរបស់យើងគឺមកខាងមុខណាអេសរបស់យើងអញ្ចឹងលោកគ្រូអញ្ចឹងផ្នែកខាងនេះមានកម្លាំង1បាទផ្នែកខាងនេះកម្លាំង1មានកម្លាំង1ប៉ុន្តែកម្លាំងទាំងពីរនឹងមានទិសដៅផ្ទុយផ្ទុយគ្នាបាទបាទមួយទៅចេះអាមួយមកចេះវិញលោកបាទបាទអូអញ្ចឹងហើយទើបធ្វើឲ្យស៊ុំនេះវិលពីខាងនេះមកមកខាងនេះបានបាទនេះហើយដូច្នេះនៅក្នុងការធ្វើវិសោធន៍នោះបើសិនណាយើងដកមីដៃវាចេញអត់តើមានស៊ុំនេះវិលបានទេអត់វិលបានទេហើយដូចលោកគ្រូសួរខ្ញុំបើសិនមកយើងដោទិសដៅចរន្តសួរតើទិសដៅចលនាបោះស៊ុំដោដែរឬក៏អត់បាទខ្ញុំសូមសរុបមកវិញគឺថាបើយើងដោទិសដៅចរន្តនោះចលនារបស់ស៊ុំក៏ដោទិសដៅដែរបើយើងដោពីបោកមកខាងនេះវិញអញ្ចឹងស៊ុំវិលមកខាងនេះវិញបាទពីឆ្វេងទៅស្ដាំវិញដូចគ្នាដែរបើសិនមកយើងដោទិសដៅដែរក៏យ៉ាងដែរបើយើងដោដាក់អិនចុះក្រោមអេសឡើងលើសុំនឹងវិលមកខាងនឹងដែរបាទអញ្ចឹងលោកគ្រូសាស្ត្រជាយាមបង្កើតវានៅឯផ្ទះហើយនេះគឺជាអ្វីដែលគេបង្កើតរួចហើយបាទនេះណាគ្រូឃើញនេះខ្ញុំចុចមកខាងនេះបាទវាមកវិលមកខាងណាបាទវាវិលមកខាងនេះប៉ុន្តែដល់ពេលយើងដូរទិសដៅចរន្តវាវិលមកខាងនេះវិញបាទណាដូចនឹងសុំរបស់យើងដែរណាសុំវិលរបស់យើងអ្នកគុំមានធ្លាប់តែជីកង់ទេធ្លាប់ជីកង់តើលោកគុំអាកង់វិញធាក់ចាគុំមានដាក់បើកអាភ្លើងមុខវាភ្លើងមុខវាធ្វើម៉េចអាភ្លើងហ្នឹងកាច់ឌីណាម៉ូបាទឌីណាម៉ូកង់ចាអ្នកគុំមានតែធ្លាប់រៀនសិក្សាដល់ថ្នាក់ទី7ទី8ឌីណាម៉ូមានស្អីខ្លះน้องឌីណាម៉ូហ្នឹងឯងខ្ញុំដឹងថាមានមេដែកមានតែមេដែកមួយមានមេដែកហើយមានរបងខ្សែចម្លងហ្នឹងមួយទៀតរបងខ្សែចម្លងទៀតចាអញ្ចឹងធ្វើម៉េចបានអាហ្នឹងវាបង្កើតទៅជាភ្លើងហ្នឹងខ្ញុំគ្រាន់ដឹងថាពេលដែលខ្ញុំកាច់វាឲ្យអាក្បាលឌីណាម៉ូហ្នឹងប៉ះមួយអាសបកប៉ះមួយខ្នងកង់ចាខ្នងកង់ហ្នឹងហើយពេលខ្ញុំធាក់ទៅវាវិលក្បាលហ្នឹងវិលទៅហើយពូខ្ញុំភ្លឺពូកង់ហ្នឹងវិលភ្លឺតែម្ដងចាអូអញ្ចឹងតែគ្រាន់តែដោះឌីណាម៉ូកង់ហ្នឹងអត់ដែរដោះផងលោកគ្រូអូចាអូខេអញ្ច
ចឹងបែរថាពេលដែលអ្នកគ្រូធាក់កង់នឹងអាកង់កង់រវល់ហ្នឹងដុំដុំអាដុំកង់វាមិនជាប់មួយអាដុំចាក្បាលរបស់ខ្សែខ្សែចំឡងខាងក្នុងយកចាអញ្ចឹងពេលហ្នឹងអារបងខ្សែចំឡងវាវិលអូវាវិលវាទៅធ្វើម៉េចវាទៅប៉ះមួយដៃមួយតិចរបស់មេដៃហ្នឹងធ្វើឲ្យវាកើតមានចរន្តចាអញ្ចឹងដើម្បីឲ្យងាយស្រួលនឹងយល់អញ្ចឹងចាអ្នកគ្រូមកមើលអូលោកគ្រូអាចបង្ហាញខាងក្រៅមើលអូពិតជាអស្ចារ្យណាស់អញ្ចឹងណាបាទចាអញ្ចឹងអានេះគឺជាឧបករណ៍សម្ភារៈមួយដែលវាថាតាក់ទងជាមួយនឹងអាការបង្កើតចរន្តហ្នឹងដែរយកអញ្ចឹងមេដៃយើងអាចបង្កើតទៅជាចរន្តបានចាណាអ្នកគ្រូមើលសម្ភារៈនេះអានេះជាសម្ភារៈមួយដែលវាពិបាកយកឆ្នៃតិចយកណាអានេះកំពុងទីបមកយើងអ្នកគ្រូណាចាកំពុងទីបអានេះជាអាកម្រោបគឺគ្រប់ពងទីបនេះគាត់ទៅសួរឡៃលក់ពងទីបមានហើយហ្នឹងចាណាអានេះពងទីបរបស់យើងហ៎ចេះកំហប់ដូចគ្នាបាទពងទីបគ្នាហ្នឹងណាណាយើងគ្របវាដើម្បីយើងដាក់នេះចូលទៅក្នុងនេះចាចុះមកកណាត់នេះស្អីដែរគ្រូអាហ្នឹងខ្សែអាខ្សែចំឡងយើងធម្មតាណាខ្សែទងដៃយើងណាបាទខ្សែទងដៃធម្មតាយើងទិញនៅផ្សារមកចាយើងយកមកអានេះអានេះយើងកាត់អាកលាក់កំពងហ្នឹងយកមកយកបិទធ្វើកលាក់ដើម្បីឲ្យវាងាយស្រួលក្នុងការរុំខ្សែចំឡងហ្នឹងណាចាបាទចុះកន្លែងលោកគ្រូរុំនេះនេះរុំលើរុំលើកំពង់ហ្នឹងតែម្ដងលើកំពង់ជាប់ហ្នឹងហ្មងបាទរុំលើកំពង់ជាប់អត់មានចោះកំពង់ជាប់មានធ្វើអីទេចារុំនៅលើហ្នឹងតែម្ដងចាណារុំហើយយើងទុកកតុយខ្សែ2ហ្នឹងមកចាណាយកមកដោតជាមួយហ្នឹងអានេះគេហៅថាឆ្នោតចរន្តអូយកយើងខ្ជិលមូវាជាប់មួយនឹងជើងអីផ្សេងទៅយើងដោតចូលអាហ្នឹងដុតហើយស្រួលទៀតចាណាណាបាទអានេះយើងហៅថាកំពូលអីគេហ្នឹងណាអំពូលយោតដែរអំពូលយោតចាហ្នឹងគេហៅថាអំពូលយោតចាណាបាទអញ្ចឹងអានេះដើម្បីធ្វើអានេះបង្កើតចរន្តបានលោកតាទីយន់ហ្នឹងដាក់ចូលក្នុងនេះគូផៅមេដៃហ្នឹងណាបាទដាក់ចូលហ្នឹងដូចជាអត់មានអីតាក់តងគ្នាផងគូអានេះមេដៃយើងធម្មតាយោចាខ្ញុំអាចពិនិត្យមើលបន្តិចបាទពិនិត្យមើលហ្នឹងខ្លោបវ៉ៅខ្លុងហ្នឹងអត់មានសោះចាបាទចឹងមើលខ្សែនេះក៏អត់មានពាក់ព័ន្ធទេខាងក្នុងពាក់ព័ន្ធខាងក្នុងចាបាទចឹងខ្ញុំមើលខ្ញុំដាក់ចូលដាក់ចូលណាចាអូខេចាអានេះជុំវាជិតតិចខ្ញុំឲ្យវានោះខ្ញុំឲ្យវាឃ្លីចឹងខ្ញុំបិទនេះណាចាបិទនេះដើម្បីក្លុកវាទេខ្ញុំណាចាមិនដើម្បីធ្វើអីទេនៅឧស្សាហ៍ក្លុកមើលក្លុកខ្ញុំកាត់ចុះឡើងចុះឡើងពូក្លុកក្លុកមកអត់សំភឹងចឹងឃើញឃើញឃើញទេអូពេលខ្ញុំក្លុកចឹងទៅអំពូលនឹងឃ្លីគ្រូបាទអំពូលនឹងឃ្លីចឹងយ៉ាងម៉េចខ្ញុំក្លុកឲ្យញាប់ដូចពេលយើងជិះកង់ហ្នឹងហើយបាទខ្ញុំក្លុកកាន់តែខ្លាំងទៅខ្លួនកាន់តែធ្លឺហេចាហេអូបាទបាទខ្ញុំក្លុកកាន់តែខ្លាំងពូហ្នឹងក៏ធ្លឺបានយូរបាទខ្ញុំជិះកង់កាន់តែលួនទៅលួនទៅអាអំពូកង់កាន់តែធ្លឺទៅធ្លឺទៅណាភាសាហើយពេលដែលមេដៃរបស់យើងណាចានេះមេដៃនេះចាពេលដែលវារត់មកណាឡើងចុះឡើងចុះណាព្រមខ្ញុំយើងមើលណានេះវិញចាមើលនេះស្រួលជាងណាអានេះវាដូចគ្នាចឹងដែរមិនថាអានេះវាខ្លាណាចានោះយើងមើលខាងខ្នត់ឃើញពេលដែលមានដៃវាឆ្លងកាត់ទេឃើញចាណាឆ្លងកាត់ខ្សែចំឡងទៅចឹងមានដៃហ្នឹងវាមានដៃនៅជុំវិញវាអូណាចាដៃហ្នឹងប៉ះជាមួយនេះខ្សែចំឡងនេះណាដែលគេហៅថាភ្លុចចាអារបងខ្សែចំឡងគេហៅថាភ្លុចបាញ់តិចចាចាចឹងពេលដែលមានដៃរត់កាត់ហ្នឹងទៅអាដៃបាញ់តិចរបស់មានដៃហ្នឹងវាប៉ះជាមួយនេះចាខ្សែចំឡងហ្នឹងបង្កើតបានជាបំរែមរូភ្លុចអូយ៉ាចាចាដល់ពេលមានតម្រាមរស់ខ្លួនវាបង្កើតអត់មានចរន្តគីស្នេហ៍ណាពេលវាធ្វើចឹងហ្នឹងក៏ឆ្លងកាត់ចេះមាន
ឡងកាត់ចេះមានណាចាឲ្យតែបានឆ្លងកាត់ខ្សែហ្នឹងឲ្យឆ្លងកាត់ខ្សែហ្នឹងអូចាខ្ញុំងាកមើលនេះវិញស្រួលមើលជាងណាចាឃើញទេអានេះវាដូចតែហ្នឹងដែរអញ្ចឹងចាដូចនេះអញ្ចឹងប៉ុន្តែយើងធ្វើដើម្បីឲ្យងាយស្រួលមើលចាខ្ញុំគាត់យកនេះឃើញទេដាក់វិញមកឃើញទេលឿនលឺតែម្ដងមិនកាន់វិញទេគូដាក់ចេះក៏បានដែរឃើញទេណាអូចាមានភ្លើងតែម្ដងណាអាហ្នឹងដោយសារអានេះវាកាត់មានបំរាមរួចាភ្លេចបាញ់បន្តិចចាអញ្ចឹងដូចយើងជិះកង់អញ្ចឹងយើងធាក់អង្វិលហ្នឹងឲ្យញាប់ទៅបាទបើយើងធាក់កាន់តែលឿនភ្លើងហ្នឹងវាឆេះកាន់តែពូយើងភ្លឺខ្លាំងចាចាបាទអញ្ចឹងខ្ញុំយល់នេះកាលពីពិសោធន៍លើកមុននេះយើងបានបង្ហាញថាអារបងបូប៊ីននេះកាលណាឆ្លងកាត់នៅដែនម៉ាញេទិកនេះបង្កើតចរន្តអគ្គិសនីដែនម៉ាញេទិកប្រែប្រួលបាទតែថាហ្វ្លុចរបស់វាហ្វ្លុចម៉ាញេទិកនឹងមានការប្រែប្រួលបង្កើតបានជាចរន្តអគ្គិសនីចរន្តអគ្គិសនីដូចយើងធ្វើជាឲ្យមើលយើងដាក់ជាទៅកាលណាយើងទាញយើងមកឃើញថាមានចរន្តអានោះប្រែប្រួលយ៉ាងម៉េចហ្នឹងបាទសូមការប្រែប្រួលនឹងបានស្ដីថាមេដែកអានេះគឺមេដែកបាទនៅជុំវិញមេដែកនេះមានដែនម៉ាញេដែនម៉ាញេទិករបស់មេដែកបាទដូច្នេះនៅតំបន់ដែលជិតមេដែកគឺតម្លៃដែនមកវាខ្លាំងបាទបាទបាទដូច្នេះបានស្គាល់ថាហ្វ្លុចម៉ាញេទិកនៅជិតមេដែកហ្នឹងខ្លាំងខ្លាំងបាទបើកាលណាយើងដាក់មកចំណុចដែលឆ្ងាយហ្វ្លុចហ្នឹងកាន់តែខ្សោយកាន់ខ្សោយកាន់តែឆ្ងាយមកទៅកាន់តែខ្សោយខ្លាំងបាទបាទដូច្នេះយើងបានស្គាល់ថាយើងដាក់អារែងមេដែកនេះទៅក្នុងបូប៊ីនបានស្គាល់ថាតម្លៃហ្វ្លុចម៉ាញេទិកនៅត្រង់កន្លែងកណ្ដាលបូប៊ីនហ្នឹងគឺខ្លាំងបាទដល់ពេលយើងទាញវាមកមកឆ្ងាយមកវាខ្សោយខ្សោយដូច្នេះមានការប្រែប្រួលបាទមានប្រែប្រួលបាទគឺការប្រែប្រួលហាងតង់ស៊ីតេរបស់វាណាឥឡូវជាមួយយើងទៀតដាក់យាយមកហើយយើងទាញយាយមកវាមានការប្រែប្រួលវាបង្កើតបានជាចរន្តមួយមួយផ្លែតហ្នឹងប៉ុន្តែมันអាចមានចរន្តមួយទៀតបាទគាត់តែឆែកមួយផ្លែតទេផ្លែតដែរយើងបាទបាទបាទហើយចុះសំភារៈខាងនេះវិញបាទឥឡូវយើងមើលមកពីសោរបស់យើងវិញបាទយើងយកផ្ទាំងគំនូរនេះមួយបាក់សិនដើម្បីងាយនោះបញ្ចូលនេះជាគំនូរបំប្រួញត្រង់សូមម៉ូទ័រមួយបាទត្រង់សូមម៉ូទ័រមួយដូចនេះត្រង់សូមម៉ូទ័រហ្នឹងគឺគេធ្វើឡើងដោយមានរុំខ្សែបូប៊ីនមានស្រោបអ៊ីសូឡង់ហ្នឹងមានរុំបូប៊ីន2បាទដូចនេះយើងមើលអានេះជាបូប៊ីនទី1នេះបូប៊ីនទីពណ៌ខៀវនេះជាបូប៊ីនទីយើងបាទយើងមានកំណត់យកអាមួយណាទី1មួយណាទី2ក៏បានដែរបាទបាទអាខាងនេះពណ៌ក្រហមអានេះពណ៌ខៀវបាទដូច្នេះអានេះជារបុំបូប៊ីន1អានេះជារបុំបូប៊ីន1ផ្សេងផ្សេងទៀតអត់មានជាប់គ្នាទេបូប៊ីនអត់មានជាប់គ្នាទេអត់មានជាប់គ្នាទេបាទបាទជាងជារបុំទី1របុំទី2ណារបុំទី2បាទដូច្នេះកាលណាយើងឲ្យចរន្តអគ្គិសនីចូលតាមបូប៊ីននេះចូលនេះបូប៊ីនទី1ចូលតាមបូប៊ីនទី1ក៏ហោបូប៊ីនទី1នេះបាទពេលដែលចរន្តឆ្លងកាត់បូប៊ីននេះវាបង្កើតបានជាហ្វ្លុចម៉ាញេបាទហ្វ្លុចម៉ាញេទិកបាទហ្វ្លុចម៉ាញេទិកឥឡូវខ្ញុំគូជាចុះចេះអីចេះបាទបង្កើតបានជាហ្វ្លុចបាទបានជាហ្វ្លុចម៉ាញេទិកបាទព
េលដែលចរន្តឆ្លងកាត់បូកប៊ីទី1នេះវាបង្កើតបានជាភ្លុចម៉ាញេទិកក៏ប៉ុន្តែរបងបូកប៊ីទី2នេះនៅក្នុងរបៀបរុំនៅលើស្នូលចូលជាមួយគ្នាបាទបាទដូច្នេះបានស្ដីថាបើភ្លុចម៉ាញេទិកដែលបង្កើតដោយបូកប៊ីទី1នេះគឺវាត្រូវរត់ឆ្លងកាត់អាបូកប៊ីទី2បាទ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 បើសិនណាជាវាឆ្លងកាត់ដោយភ្លុចម៉ាញេទិកនេះបូកប៊ីទី2នេះវាទៅជាមានចរន្តអគ្គិសនីទៅវិញបាទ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 មានចរន្តអគ្គិសនីដូច្នេះបូកប៊ីទី1នេះអ្នកបង្កើតភ្លុចម៉ាញេទិកបាទបូកប៊ីទី2នេះទទួលឆ្លងកាត់ភ្លុចនឹងហើយរត់កាត់ជាចរន្តបង្កើតបានជាចរន្តចរន្តវិញបាទបង្កើតបានជាចរន្តអានេះពេលដែលយើងភ្ជាប់វាបាទបាទនៅក្នុងក៏ប៉ុន្តែយើងដឹងថាពេលដែលយើងភ្ជាប់ពឹបមុនដំបូងយើងអត់ទាន់ភ្ជាប់ភ្លុចនៅក្នុងបូកប៊ីទី1នេះមានតម្លៃស្មើសូន្យមានតម្លៃស្មើសូន្យបាទបាទបាទហើយកាលណាយើងភ្ជាប់វាពឹបវាមានតម្លៃវាប្រែប្រួលពី0ទៅតម្លៃ1ដូច្នេះមានការប្រែប្រួលភ្លុចហ្នឹងបាទបាទដូច្នេះវាផ្ទុយវានេះអានេះយើងធ្វើឲ្យមានការប្រែប្រួលភ្លុចដោយផ្លាស់ពីរបស់មេដៃដល់អានេះអត់ចឹងទេយើងភ្ជាប់ចរន្តគឺមានការប្រែប្រួលភ្លុចម៉ាញេទិកដែរហើយដល់ពេលយើងផ្ដាច់ចរន្តវិញបាទស្មៃថាពីមុនផ្ដាច់វាមានតម្លៃវាមួយភ្លុចម៉ាញេទិកហ្នឹងដល់ពេលយើងផ្ដាច់វាប្រែប្រួលមកសូន្យវិញដូច្នេះមានការប្រែប្រួលភ្លុចទៀតអូបាទបាទបាទដល់មានការប្រែប្រួលភ្លុចអាខាងនេះក៏មានការប្រែប្រួលភ្លុចដែរចាប់ជាចរន្តបន្តទៀតបាទកាលណាមានការប្រែប្រួលភ្លុចបកកើតបានជាចាស់ចរន្តបាទបាទបាទក៏ប៉ុន្តែក៏ថាខុសគ្នាចេះពេលដែលយើងដាក់ចរន្តឲ្យឆ្លងកាត់បូកប៊ីទី1នេះបាទវាបកកើតភ្លុចម៉ាញេទិកដល់ពេលយើងផ្ដាច់វិញក៏បាត់តភូមិមួយកើតឡើងដូចគ្នាខុសផ្ទុយទៅវិញទៅថាឧទាហរណ៍ចរន្តចូលចេះចូលចេះដល់ពេលយើងផ្ដាច់ចរន្តវាបង្កើតបានជាចរន្តមួយទៀតគេហៅថាចរន្តអង្គវីអូតូអង្គវីហ្នឹងមានទិសដៅផ្ទុយពីអាចរន្តដើមបើសិនណាជាយើងផ្ដាច់ចរន្តនៅបូប៊ីនទី1វាប្រែប្រួលបាទនៅក្នុងបូប៊ីនទី2នេះក៏អត់មានភ្លុចម៉ាញេទិកឆ្លងកាត់ដែរបាទអត់មានភ្លុចម៉ាញេទិកឆ្លងកាត់ដូច្នេះមានការប្រែប្រួលភ្លុចពេលនោះវាបង្កើតចាក់ចរន្តមួយទៀតពេលយើងដាក់ដបពី0ទៅតម្លៃ1មានការប្រែប្រួលភ្លុចដែរបាទដូច្នេះអាណាបូប៊ីននេះបង្កើតជាចរន្តបង្កើតជាចរន្តដែរដល់ពេលយើងផ្ដាច់វិញវាប្រែប្រួលភ្លុចបាទវាប្រែប្រួលភ្លុចអានេះក៏បង្កើតជាចរន្តមួយទៀតបាទក៏ប៉ុន្តែគាត់ថាពេលដែលយើងភ្ជាប់ចរន្តខាងនេះថាជាចរន្តដែលមានទិសដៅចេះសន្តិហត់ថាទៅចេះណាចេះបាទបាទដល់អានេះពេលដែលយើងភ្ជាប់ចរន្តខាងនេះបាទដល់ពេលយើងផ្ដាច់ចរន្តវិញចរន្តហ្នឹងវាទៅជាមកចេះអាខាងនេះទៅចេះវិញបដូរទិសដៅបដូរទិសដៅបាទបាទបដូរទិសដៅបាទដូច្នេះដើម្បីឲ្យងាយយល់យើងធ្វើការខ្ញុំនៅមានសំណួរមួយទៀតដែរគឺថាតើភ្លុចដែលប្រែប្រួលនៅក្នុងហ្នឹងវានៅក្នុងពេញដុំហ្នឹងតែម្ដងឬក៏មានតែបាទវាមានការប្រែប្រួលដល់ពេលអានេះរត់មកចេះវាអាចមកចេះអានេះមកចេះនៅក្នុងនឹងជុំនឹងទាំងអស់តែម្ដងបាទមកចេះអានេះឡើងនឹងចេះវិញបាទបាទ
ចំណែកខាងនេះក៏ដូចគ្នាដែរអូនចេះមកចេះសិនចេះអូឡើងមកចេះដូច្នេះនៅក្នុងបូប៊ីននេះមានចរន្តអគ្គិសនីឆ្លងឆ្លងកាត់តែនៅក្នុងស្នូលដែកនេះមានចរន្តម៉ាញេទិកគេហៅថាស៊ីឃ្វីម៉ាញេទិកបាទចរន្តម៉ាញេទិកអានេះគឺស៊ីឃ្វីអគ្គិសនីបាទអានេះគឺស៊ីឃ្វីអគ្គិសនីដែលនៅក្នុងបាទបាទនោះគឺស៊ីឃ្វីម៉ាញេទិកដល់ពេលវាមានការផ្លាស់ប្ដូរភ្លុចទៅនេះក៏មានការផ្លាស់ប្ដូរទិសដៅរបស់វាដែរអញ្ចឹងអូបាទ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 អរគុណដូច្នេះដោយសារហេតុនេះហើយបានជាធ្វើឲ្យបូប៊ីនខាងនេះពេលយើងភ្ជាប់ចរន្តខាងនេះវាផ្ដល់ចរន្តមួយដែលមានទិសដៅមួយដល់ពេលយើងផ្ដាច់ចរន្តកើតទិសដៅវាកើតបានជាចរន្តមួយទៀតដែលមានទិសដៅមួយផ្ទុយពីមុនបាទបាទបាទឥឡូវយើងមើលមកឧបករណ៍យើងវិញនេះគឺជាត្រង់សមទ័រមួយដែលដូចក្នុងរូបនេះដែលយើងជាគំនូរបំព្រួញបាទហ្នឹងបាទហើយខាងក្រោមនេះគឺជាបូប៊ីនទី2បូប៊ីនទី2បាទឥឡូវនេះបូប៊ីនទីខាងលើជាបូប៊ីនទី1ណាបាទបូប៊ីនទី1គឺជាបូប៊ីនដែលយើងឲ្យចរន្តឆ្លងកាត់បាទបាទបានស្បែកថាវាទទួលចរន្តពីប្រព័ន្ធអគ្គិសនីបាទបាទហើយខាងនេះខាងវាជាបូប៊ីនទី2ហើយបូប៊ីនទាំងពីរហ្នឹងគេដាក់នៅក្នុងស្នូលតែមួយណាស្នូលតែមួយទេដុំតែមួយហ្នឹងបាទបាទហើយឥឡូវគ្រូភ្ជាប់ចរន្តមើលតើបាទភ្ជាប់ហ្មងបងភ្ជាប់អញ្ចឹងដាក់ដាក់មកណាបាទទៅណាបាទបាទបាទចុចឯលហាដកវិញម្ដងទៀតគ្រូម្ដងទៀតបាទម្ដងទៀតបាទអីហ្នឹងបាទខ្ញុំមិនឃើញបាទនៅពេលភ្ជាប់ឆេះហាក់អំពូលខាងក្រោមតូចហ្នឹងបាទដល់ពេលដកឆេះហាក់ឆេះអំពូលខាងលើវិញបាទអំពូលយោតមុនពេលដែលយើងភ្ជាប់អំពូលយោតតូចឆេះដល់ពេលយើងផ្ដាច់វិញអំពូលយោតធំវិញឆេះវិញបាទស្ដីថាពេលដែលចរន្តឆ្លងកាត់ដោយទិសដៅមួយអំពូលយោតនៅពេលដែលយើងអាចអត់នៅពេលដែលយើងភ្ជាប់ចរន្តវាបកើតបាទចរន្តអាចឆ្លងកាត់អំពូលយោតនេះបានដល់ទិសដៅមួយបាទដល់ពេលយើងផ្ដាច់ចរន្តយើងបកកើតចរន្តមួយទៀតផ្ទុយពីមុនដូច្នេះมันអាចឆ្លងកាត់ពូលយោតតូចនេះទេវាឆ្លងកាត់ពូលយោតធំទៅវិញបាទបាទបាទដូច្នេះដូចតាមរូបភាពរបស់យើងនេះបង្ហាញអំពីតាចរន្តប្រែប្រួលបង្កើតចរន្តផ្សេងទៀតណាបាទអូបាទហើយខ្ញុំចង់សួរលោកគ្រូមីថាតើការអនុវត្តគេយកទៅអនុវត្តធ្វើអីដែរទៅស្ថានភាពនេះអូនៅក្នុងបាតុភូតហ្នឹងបាទគេយកទៅអនុវត្តនៅក្នុងត្រង់សួរម៉ាទ័របាទត្រង់សួរម៉ាទ័រគឺជាឧបករណ៍មួយសម្រាប់ផ្លាស់ប្ដូរអារែងចរន្តអគ្គិសនីឬមួយក៏ផ្លាស់ប្ដូរតង់ស្យងអគ្គិសនីតង់ស្យងអគ្គិសនីបាទដូចជាឧបករណ៍ដែលយើងប្រើនៅផ្ទះយើងឧទាហរណ៍មានបាទឧបករណ៍ម៉ាញេតូអីហ្នឹងបាទវាប្រើក្នុងក្រុងតង់ស្យងឧទាហរណ៍ថា12វ៉ុលបាទ12វ៉ុលគេប្រើភ្លើងអគ្គិសនីរបស់យើងហ្នឹងវាដល់ទៅ220បាទដូច្នេះគេបង្កើតជាត្រង់សូម៉ាទ័រមួយនៅបូប៊ីនទី1គេហៅថាបូប៊ីនបឋមហ្នឹងចរន្តដែលមានតង់ស្យង220វ៉ុលចូលបាទដល់ពេលនៅបូប៊ីនទី2មួយស្យងហ្នឹងបាទបូប៊ីនទី2វាកើតជាបាទចរន្តមួយជាចរន្តដែលមានតង់ស្យងតែ12វ៉ុលតម្រូវទៅតាមសម្ភារៈប្រើប្រាស់បាទសម្ភារៈប្រើប្រាស់បាទក៏ប៉ុន្តែចរន្តដែលឆ្លងកាត់ត្រង់សូម៉ាទ័រនេះបានលុត្រាតែជាចរន្តប្រែប្រួល
ចរន្តប្រែប្រួលបាទចរន្តប្រែប្រួលយើងហៅថាចរន្តឆ្លាស់ចរន្តឆ្លាស់បាទចរន្តឆ្លាស់គឺជាចរន្តដែលមានការផ្លាស់ប្ដូរទិសដៅរបស់វាបាទក្នុងមួយវិនាទី100ដង100ដងបាទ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 សួស្ដីលោកគ្រូថ្ងៃនេះយើងមានពិសោធន៍ថ្មីមួយទៀតហើយតាក់តងធ្លាក់យឺតយឺតបាទយឺតបាទលោកគ្រូប្រហែលជាមានចងល់មុននឹងឈានចូលដល់ពិសោធន៍នេះគឺយើងរំលឹកពិសោធន៍យើងមុនខ្លះណាបាទឥឡូវនៅពេលដែលបំរែមរោភ្លុចបាទយើងមើលសំរិយានេះរបស់បូប៊ីនហើយនេះគឺជាមេដៃណាហើយនេះគឺជាអំពូលឌីយ៉ូតនៅពេលដែលមានបំរែមរោភ្លុចតើវាអាចកើតមាននៅអ្វីគ្រូណាកាលណាមានបំរែមរោភ្លុចគឺអាចកើតមាននៅចរន្តអគ្គិសនីបាទអញ្ចឹងលោកគ្រូសាកលបងធ្វើទៅមើលតើតើវាអាចកើតមានមែនឬក៏អត់ណាមេដៃនេះបាទសពបញ្ចូលទៅធ្វើបំរែមរោឲ្យលឿនបន្តិចបាទជាកណ្ណាចង់ឲ្យវាប្រែប្រួលភ្លឹកចាំដកវាបាទបាទដកវាចឹងទៅបាទទៅដកនេះឃើញនេះបាទអំពូលនេះភ្លឺបាទខ្ញុំធ្វើបញ្ជាក់ទៀតបាទបាទអំពូលនេះភ្លឺណាបាទបាទកណ្ណាមានបំរែប្រួលភ្លឹករបស់មេដែកនេះធ្វើឲ្យរបស់ម៉ូប៊ីននេះមានចរន្តអគ្គិសនីទៅធ្វើឲ្យអំពូលនោះភ្លឺអញ្ចឹងនៅពេលដែលរបបខ្សែចម្លងនេះគឺយើងចាត់ទុកជាសូលេនីអ៊ីតបាទបាទណាគ្រូសូលេនីអ៊ីតបាទអញ្ចឹងនេះយើងមានសូលេនីអ៊ីត1អញ្ចឹងកាលណាយើងចាប់វានឹងប្រភពចរន្តអគ្គិសនីតើវាអាចคลายទៅវាអាចបង្កើតបាននៅដែនម៉ាញេទិកដែរឬទេបាទនឹងដូចគ្នាដូចគ្នានោះដែរដូចជាសូលេនីអ៊ីតមុនដែរបាទបាទបាទចាំបើសិនណាជាភ្ជាប់នេះទៅវាមានចរន្តអគ្គិសនីបាទបាទចរន្តនេះឆ្លងកាត់ចូលឆ្លងកាត់ទៅក្នុងបូប៊ីនបាទបូប៊ីនអញ្ចឹងវាបូប៊ីនហើយបង្កើតឲ្យមានដែនម៉ាញេទិកអញ្ចឹងពិសោបញ្ជាក់មើលលោកគ្រូពិសោបញ្ជាក់មើលតើវាអាចបង្កើតបានជាដែនម៉ាញេទិកមែនឬក៏អត់អឺបាទចាប់នៅពេលប្រាច់ចរន្តគឺវាធ្លាក់វិញណាបាទបាទដាច់វាធ្លាក់វិញបាទបាទបាទអញ្ចឹងដូច្នេះយើងសរុបមកនៅពេលដែលមានចរន្តឆ្លងកាត់សូលេនីអ៊ីតគឺវាបង្កើតបាននៅដែនម៉ាញេទិកហើយកាលណាដែកគោលនៅក្នុងដែនម៉ាញេទិករបស់សូលេនីអ៊ីតវាคล้ายជាមេដែកអាចឆក់ទាញអាចឆក់ទាញដែកបាទបាទដែកគោលធ្វើពីដែកបាទបាទបាទអញ្ចឹងឥឡូវនេះយើងបែរមកចំណុចសំខាន់នៃការពិសោធន៍របស់យើងបែរវាតាក់ទងគ្នានឹងចំណុចទី1ចំណុចទី2នេះដែរបាទបាទអញ្ចឹងឥឡូវលោកគ្រូសាកលបងទន្លាក់នេះគឺជាមេដែករៀងជាគូបបាទគ្រូចំនួន3ហើយលោកគ្រូសាកទន្លាក់នៅក្នុងបំពង់ទយោទៅមើលហើយសង្កេតមើលល្បឿនទន្លាក់របស់វាយ៉ាងម៉េចដែរណាបាទទន្លាក់2-3ដងមើលលោកគ្រូបាទលឿនលឿនអញ្ចឹងសាកដោបាទសាកដោមើលអត់តម្លាក់ក្នុងខ្យល់វិញឥឡូវគ្រូតម្លាក់ក្នុងខ្យល់វិញតម្លាក់ក្នុងខ្យល់លឿនដែរលឿនដែរដូចឥឡូវសាកតម្លាក់ក្នុងបំពង់ទងដែរគ្រូអាចជួទាថាល្បឿនវាយ៉ាងដូចមិនដាច់វិញណាបាទមើលតាយកយក
ដដែលមេដែកដដែលនេះតម្លែខុសគ្នាព្រោះក្នុងនឹងអត់មានអីដែរដូចគ្នាបាទអញ្ចឹងជាការគិតដូចគ្នាគិតឃើញមកលោកគ្រូអញ្ចឹងថាតើពិតជាក់ស្ដែងឬក៏អត់លោកគ្រូសាកល្បងទៅមើលសាកម្ដងទៀតមើលលោកគ្រូដូចមានអីទៅបាទបាទក្នុងធ្លាក់យឺតបាទបាទអញ្ចឹងលោកគ្រូពិនិត្យមើលបំពង់នឹងមើលថាតើមានអីនៅក្នុងនោះទេដូចអត់មានអីទេតែមិនក៏បានជាធ្លាក់យឺតទេលោកបាទនេះជាចម្ងល់មួយដែលតាក់ទងនឹងវិធានបទរបស់យើងដូច្នេះខ្ញុំសូមធ្វើការបញ្យលតាក់ទងទៅនឹងបំពង់នេះគឺយើងចាត់ទុកដូចជាសូលេនីអ៊ុយដែរសូលេនីអ៊ុយដែរណាលោកគ្រូបាទដូចជារបំសែនចម្លងដែលរុំជាប់គ្នាអញ្ចឹងអញ្ចឹងនេះដូចនេះណាបាទបាទដូចគ្នានេះបាទដល់ពេលនេះនេះគឺជាមេដៃបាទបាទកាលណាយើងទម្លាក់ទៅវាមានអីប៉ារហូរឯកាឡើងគ្រូមានដឹងទេកាលណាទម្លាក់ទៅអូបងដូចដូចនេះកាលណាមានមេដៃចូលទៅក្នុងនោះមានបំរែបំរួលផ្លុចកាលណាមានបំរែបំរួលផ្លុចមានផ្លុចមានអាមានចរន្តអគ្គិសនីបាទមានចរន្តកើតឡើងកាលណាមានចរន្តកើតឡើងសួរតើវាបង្កើតដែនម៉ាញេទិករបស់វាទេអូចរន្តអគ្គិសនីអាចកើតដែនម៉ាញេទិកបាទអញ្ចឹងដូចគ្នានេះដែរបំពង់នេះគឺជាសូលេនីអ៊ីតនៅពេលដែលយើងសោកមេដែករបស់យើងចូលអញ្ចឹងវាមានបំរែបំរួលផ្លុចកាលណាមានបំរែបំរួលផ្លុចវាធ្វើឲ្យបំពង់ស៊ីឡាំងរបស់យើងនេះដែលជាសូលេនីអ៊ីតនេះបង្កើតបានជាចរន្តរត់ឆ្លងកាត់វាចឹងចរន្តបង្កើតបានដែនម៉ាញេទិកម៉ាញេទិកមួយដែលប្រឆាំងនឹងទិសដៅ V របស់វានេះទិសដៅណា V នេះគឺមានដែនម៉ាញេទិកមួយប្រឆាំងនឹងទិសដៅនឹងB ខ្ញុំតាំង B B អងអានេះគឺជា B របស់មេដែកគឺមាន B អងមួយដែលមានទិសដៅប្រឆាំងនឹងបាទម៉ាញេទិកដែនម៉ាញេទិករបស់មេដែកណាបាទចាចឹងធ្វើឲ្យល្បឿនវាគឺថយចុះបាទអា BO ហ្នឹងគឺកើតឡើងដោយសារតែបំរែបំរួលផ្លុចម៉ាញេទិករបស់មេដែកនេះបង្កើតបានជាចរន្តនេះបង្កើតបានជាដែនម៉ាញេទិកដែលមានទិសដៅប្រឆាំងនឹងបុព្វហេតុដែលបង្កើតវាបាទចានេះមេដែកនេះធ្លាក់ចុះមកគឺមានទិសដៅចុះក្រោមបាទជាដៅចុះក្រោមតាមចេញពី N មកបាទចេញពី N មកទិសដៅចុះក្រោមប៉ុន្តែសូលេនីអ៊ីតរបស់យើងបំពង់ទងដែនរបស់យើងនេះបង្កើតដែនម៉ាញេទិកមួយមានទិសដៅផ្ទុយវិញពីបុព្វហេតុដែលបង្កើតវាបាទអញ្ចឹងលោកគ្រូអាចទទួលយកបានទេបាទបាទហើយសញ្ញាធ្វើឲ្យទិសដៅរបស់ដែនម៉ាញេទិករបស់វាមានទិសដៅឡើងទៅលើបាទទិសដៅទៅឡើងទៅលើបាទទិសដៅឡើងលើអញ្ចឹងធ្វើឲ្យមេដែករបស់យើងនេះធ្លាក់មកយឺតយឺតយឺតណាលោកគ្រូបាទបាទគេមានន័យទំហំអា B ទិសដៅរបស់ដែនម៉ាញេទិករបស់មេដែកនេះធំជាងធំជាងដែនម៉ាញេទិករបស់ចរន្តអគ្គិសនីដែលវាបង្កើតបានធ្វើឲ្យធ្លាក់យឺតតម្លៃដែនរបស់វាគឺមិនធំជាងទេវាអាស្រ័យអង្កងទេចរន្តកាលណាបំរែបំរួលផ្លុចក្នុងនេះធ្លាក់កាន់តែលឿន E កាន់តែធំ E ឆ្លងកាត់បំពង់កាន់តែធំអញ្ចឹងដែនរបស់វាក៏កាន់តែកើនអញ្ចឹងទម្លាក់វាកាន់តែយឺតទៅប៉ុន្តែតម្លៃរបស់វានៅតែតូចជាង B B របស់មេដែកនឹងដដែលណាបាទដែនម៉ាញេទិករបស់មេដែកនឹងដដែលអញ្ចឹងបានវាធ្វើឲ្យធ្លាក់ទៅយឺតណាបាទយឺតទៅបាទដោយសារតែវាធ្លាក់កាន់តែលឿនអញ្ចឹង
ចរន្តអគ្គិសនីកើតឡើងនៅជុំវិញសូលេនអ៊ីតដែលជាបំពង់ទងដៃនេះខ្លាំងណាមានអង្កងទេខ្លាំងអញ្ចឹងវាកើតដែនមកបន្តិចក៏កាន់តែធំដែរដល់កាន់ធំអានេះធ្លាក់មកកាន់តែយឺតទៅយឺតទៅយឺតទៅរហូតធ្លាក់មកដល់ដីចុះយើងអានេះបំពង់ទងដៃបាទបាទចុះយើងបាអាចប្រើបានតែបំពង់ទងដៃនឹងមួយឬបានបំពង់ផ្សេងទៀតយ៉ាងម៉េចដែរបាទលោកគ្រូអាចធ្វើការពិសោធន៍ជាមួយនឹងបំពង់អលុយមីញ៉ូមហើយធ្វើការប្រៀបធៀបមើលថាតើមួយណាវាធ្លាក់លឿនជាងឬក៏ធ្លាក់យឺតជាងហើយស្វាស្វែងរកមូលហេតុអ្វីដែលបណ្ដាលឲ្យវាធ្លាក់លឿនជាងឬក៏យឺតជាងហ្នឹងបាទគិតថាបើគិតក្នុងណាត់បាទលោកគ្រូបើយើងយកបំពង់អលុយមីញ៉ូមយកមកជំនួសវិញតើវាធ្លាក់លឿនឬធ្លាក់យឺតឬតាមកំណត់ខ្ញុំគិតថាបំពង់អលុយមីញ៉ូមគឺធ្លាក់លឿនជាងធ្លាក់លឿនជាងបាទធ្លាក់លឿនជាងបំពង់ទងដៃបំពង់ទងដៃនៅរសារភាពយឺតជាងដដែលបាទប៉ុន្តែបើយើងធៀបជាមួយនឹងបំពង់ជ័រនេះបំពង់អលុយមីញ៉ូមធ្លាក់យឺតជាងបំពង់ជ័រធ្លាក់យឺតជាងបំពង់ជ័រអញ្ចឹងគ្រូអាចទៅផ្ទះសាកល្បងរកបំពង់លុយញុំហើយវាសោតមើលថាតើវាពិតឬក៏មិនពិតណាបាទបាទបាទ